មើលយើងគិតមើលសម័យពុទ្ធកាលភិក្ខុបានសម្រេចធម៌សិតទៅព្រះអរហន្តទាំងអស់ញាតិខ្ញុំអបាសកខ្លះទៅជាសោតាអបាសិកាខ្លះក៏ទៅជាសោតាហើយចំណែកភិក្ខុណីជាព្រះអរហន្តីមានច្រើនសន្ធឹកសន្ធាប់ក្នុងពុទ្ធសាសនាហើយមានដូចជាតួអាងដែលញាតិញោមច្រើនលើលោកធម្មកថាសំដែងធម៌ទេសនាគឺព្រះមហាមោគ្គលានដែលលើញាតិញោមបាទព្រះមហាមោគ្គលាននេះគឺក្នុងប្រវត្តិអសិតិមហាសាវកទាំង80ព្រះអង្គព្រះមោគ្គលាននៅលេខរៀងទី3លេខរៀងទី1ព្រះអញ្ញាកោដញ្ញៈលេខរៀងទី2ព្រះធម្មសេនាបតីសិរីបុត្រលេខរៀងទី3គឺព្រះមហាមោគ្គលានព្រះមហាមោគ្គលាននេះព្រះសម្មាសម្ពុទ្ធព្រះអង្គតែងតាំងតំណែងលោកអេតតគៈផ្នែកខាងមានរិទ្ធញាតិញោមចង់ទៅឋានសួគ៌ទៅមួយផ្លែតហ្នឹងចង់ទៅនរកទៅមួយផ្លែតហ្នឹងញាតិញោមអត់មានយូរទេព្រះមហាមោគ្គលានក្នុងព្រះអថាកថាបរមត្ថទីបនីដែលពន្យល់ភាសាបាលីក្នុងខុទ្ទកនិកាយក្តីក្នុងអង្គុត្តរនិកាយក្តីឬក្នុងប្រវត្តិរបស់លោកដែលមានក្នុងអថកថាធម្មបទក្តីញាតិញោមដែលបញ្ជាក់អំពីព្រះមហាមោគ្គលាននេះពីដើមគឺកើតនៅឯស្រុកកោលិតក្រៀមចូលរឿងហ្នឹងទេរឿងហ្នឹងឲ្យញោមស្ដាប់ទៅណាញាតិញោមណាក្នុងប្រវត្តិរបស់ព្រះមហាមោគ្គលានដោយសង្ខេបខ្លីកោលិតក្រៀមហ្នឹងគឺជាស្រុកកំណើតរបស់ព្រះមហាមោគ្គលានឪពុករបស់លោកបិតារបស់លោកឈ្មោះថាកោលិតកោលិតព្រាមម្ដាយរបស់លោកឈ្មោះថាមោគ្គលីព្រាមណីលោកកើតមកក្នុងស្រុកកោលិតក្រៀមហ្នឹងតកូលរបស់លោកគឺមោគ្គលានកោតតកូលរបស់លោកនាមតកូលដែលត្រូវប្រើរបស់លោកហ្នឹងប៉ុន្តែកើតមកជាមួយសិរីបុត្រព្រះសិរីបុត្រហ្នឹងគឺជាពួកម៉ាក់នឹងគ្នាយូរមកហើយញាតិដែលត្រូវរាប់អានគ្នាហ្នឹង7ជាតិតំណជាតិមកហើយ7ពូជមកហើយដែលត្រូវកើតមករាប់អានគ្នាកើតមករាប់អានគ្នាហើយព្រះមហាមោគ្គលាននិងព្រះសិរីបុត្រកាលមិនទាន់បួសព្រះមោគ្គលានឈ្មោះថាកោលិតៈព្រះសិរីបុត្រឈ្មោះថាឧបទេសៈពីរនាក់ពួកម៉ាក់មិត្តភក្តិរៀនក៏រៀនជាមួយគ្នាទ្រព្យសម្បត្តិមានស្មើគ្នាញាតិញោមឧបទេសៈនោះកើតនៅឯឧបទេសៈក្រៀមទ្រព្យសម្បត្តិមាន560កោដ្ឋមាសញាតិញោមទ្រព្យសម្បត្តិរបស់ឧបទេសៈក្រៀមដែលជាព្រះសិរីបុត្រនោះណាបន្ទិមុនឈ្មោះថាឧបទេសៈចំណែកកោលិតៈទ្រព្យសម្បត្តិនឹងមាន560កោដ្ឋដូចគ្នាទៅរៀនទៅជាមួយគ្នាទៅលេងកំសាន្តមហោស្រពកានៅកុមារភាពទៅជាមួយគ្នាទៅណាមកណាទៅជាមួយគ្នាហើយស្រឡាញ់គ្នាណាញាតិញោមពីព្រះអង្គនឹងណាកាលពីអតីតជាតិកើតមកក្នុងជាតិណាក៏ពួកម៉ាក់គ្នាជាតិណាក៏សម្លាញ់នឹងគ្នាជាតិណាចេះយកអាសាគ្នាអត់មានដែរចេះទាស់គ្នាទេបនគេធ្វើជាមួយគ្នាមកអញ្ចឹងកាលពីមួយអសង្ខ័យនិងមួយសែនមហាកັບដែលកើតទាន់សាសនាពុទ្ធព្រះអង្គពនាមអណោមទេស័យឧបទេសៈកើតមកឈ្មោះថាសរតៈតបោះទៅបួសទៅចំណែកព្រះមហាមោគ្គលាននឹងកើតឈ្មោះថាសិរីវត្ថៈអត់បានបួសគេទេប៉ុន្តែប្រាថ្នាតាំងក្នុងការប្រាថ្នាជាតំណែងអគ្គសាវកឆ្វេងអគ្គសាវកស្ដាំដូចគ្នាញាតិញោមបាទ
្រាថ្នាតាំងពីមួយសែនអសង្ខ័យកាត់ណាញាតិញោមនឹងមួយសែនមហាកាត់មិនមែនលេងថេងទេញាតិញោមកើតជាតិណាពួកម៉ាក់គ្នាអត់ដែលចេះឆ្លោះគ្នាទេញាតិញោមរហូតដល់ជាតិចុងបញ្ចប់ហ្នឹងស្រីបុត្រព្រះអង្គកើតមកជាឧបទេសៈហ្នឹងចំណែកព្រះមហាមុគលានកើតមកដាក់ឈ្មោះលោកតកោលិតៈនេះនិយាយអំពីព្រះមហាមុគលានញាតិញោមឈ្មោះថាកោលិតៈហេតុអីបានឈ្មោះតកោលិតៈដោយសារស្រុកលោកកើតគឺកោលិតៈក្រៀមហើយឪពុកលោកឈ្មោះតកោលិតៈគឺជាមេស្រុកនៅទីនោះពីមុនគេហៅថាចៅវាយស្រុកញាតិញោមណាចៅវាយស្រុកនៅក្នុងស្រុកកោលិតៈក្រៀមហ្នឹងចំណែកពេលដែលបុត្រវត្តនីការធំឡើងទៅរៀនសាលាជាមួយឧបទេសៈនៅឯឧបទេសៈក្រៀមណាត់គ្នាទៅរៀនក្នុងដែនមគ្គធៈនឹងជាមួយគ្នាញាតិញោមថ្ងៃមួយលបែងមហោស្រពលេងលើភ្នំមួយឆ្នាំម្ដងមួយឆ្នាំម្ដងស្រាប់តែឧបទេសៈនឹងកោលិតៈទៅមានបរិវារមកខាង500នាក់ក្រាន់បរិវារកោលិតៈធ្វើដំណើរទៅដើម្បីទស្សនាមហោស្រពគ្រាន់តែរៀបចំរទេះនឹងបរិវារទៅតាម500រទេះទៅមើលមហោស្រពញាតិញោមចំណែកឧបទេសៈបរិវាររបស់លោកគឺអត់មានរទេះទេចងជាក្រែស្នែងសែងចងជាអង្រឹងអីចឹងទៅសែងខ្សែរបៀបដូចថាមានដូចគ្នាប៉ុន្តែប្រើមធ្យោបាយដំណើរខុសគ្នាមួយតាមរទេះមួយតាមក្រែស្នែងទៅដល់អង្គុយមើលមហោស្រពញាតិញោមក្នុងពេលហ្នឹងនៅការត្រាស់ដឹងនៅមុខកថារបស់លោកទាំងពីរហ្នឹងចាស់ខ្លាមើលមហោស្រពមើលទៅគិតខ្លួនឯងសង្វេគចិត្តមួយឆ្នាំលេងម្ដងមួយឆ្នាំលេងម្ដងតួអ្នកសម្ដែងគេបដូរគ្រប់ឆ្នាំឆ្នាំមុនតួឯងមុខអញ្ចេះឆ្នាំនេះតួឯងអញ្ចេះឥឡូវដូរតួឯងទៀតណាចុះអាត្មាអញហើយឆ្នាំណាក៏ទៅមកមើលតដែលដូរសោះណែញាតិញោមលោកគិតអញ្ចឹងហ៎ញោមអើយញោមលោកគិតអញ្ចឹងហ៎ញោមណាហើយញោមមើលទូរងាមានខ្មាស់គេបន្តិចឯងមើលតាំងពីតួសុកស្រីមុំពោទេវីឥឡូវតួមកក្រោយនេះលែងស្គាល់ហើយនៅមើលទៀតណាញោមណាញោមណាហើយសម័យញោមកាលពីក្មេងទៀតមានតួឯណានៃច្រើនទៀតណាមែនទេញាតិញោមណាហ្នឹងហើយតាំងពីអ្នកចម្រៀងលោកយាយរស់សេរីសុធាអីនោះហើយយើងមើលតោះមើលរឿងនៅតែមើលអញ្ចឹងឯងហើយចំណែកឧបទេសៈកោលិតៈដូរញឹករាល់ឆ្នាំពេកលោកគិតថាសំបីរឿងសំដែងមហោស្រពវាដូររាល់ឆ្នាំអញ្ចឹងហើយចុះយើងនឹងអត់ខ្មាស់អ្នកសំដែងដែរទេមកមើលរាល់ឆ្នាំអញ្ចឹងមើលហើយអត់សប្បាយចិត្តញាតិញោមមុខជូមនុស្សអត់សូវសប្បាយចិត្តមនុស្សរៀងកើតទុកមុខមិនសូវរីកទេណាញាតិញោមបាទមុខរៀងកញ្ញៅណាញាតិញោមណាណាញោមណាអញ្ចឹងប្រឹងកញ្ញៅអ្នកកើតទុកញាតិញោមណាមុខកញ្ញៅអញ្ចឹងចុះឡើងពេលហើយឧបទេសៈមុខក្រៀមទៅកោលិតៈឃើញមុខក្រៀមរបស់ឧបទេសៈសួរហេតុអីសំឡាញ់លើកនេះដូចជាមិនសូវសប្បាយចិត្តឧបទេសៈថាការដែលខ្ញុំមិនសូវសប្បាយចិត្តដោយសារធុញទ្រាន់នឹងការរស់នៅរបៀបនេះទៀតសំបីតែការសំដែងក៏ដូររាល់ពេលរាល់វេលាចុះយើងនេះយើងនឹងវាអត់ត្រូវដូរហេតុអីបានតួគេដូរកោលិតៈថាបានជាគេដូរដោយសារតួសំដែងវាចាស់សំដែងលែងសមដូចមុនកញ្ញាញាតិញោមតួសំដែងនោះវាចាស់តរន្តរាទៅរំវាមិនសូវសមច្រៀងវាមិនសូវព្រោះចឹងគេដូរយកក្មេងមកវិញចេះសួរតែមនុស្សចាស់តើណាមកធ្វើអីទៀតបើលែងកើតឯហ្នឹងទៅបានឧបទេសៈថា
ខ្ញុំដោយសារមើលឲ្យមុខអញ្ចឹងមិនសូវសប្បាយចិត្តអញ្ចឹងដោយសារវាមានអបលៈរឿងហ្នឹងកោលិតៈហ្នឹងដូចគ្នាខ្ញុំក៏ដូចគិតដូចគ្នាអញ្ចឹងអះឥឡូវយើងលែងនៅផ្ទះទៅយើងបបួលគ្នាទៅបួសរកការត្រាស់ដឹងម្ដងតែញាតិញោមគេបបួលគ្នាអញ្ចឹងញោមម៉ែគាត់បបួលគ្នាគាត់អញ្ចឹងណាថាលែងនៅទៅបោះបង់ទ្រព្យសម្បត្តិទុកឲ្យបងប្អូនទុកឲ្យវងត្រកូលទុកឲ្យអីទាំងអស់ប្រើប្រាស់ទៅយើងទៅបួសស្វែងរកនៅការត្រាស់ដឹងរួចចាក់ទុកកុំឲ្យឃើញរបៀបទុករបៀបនឹងទៀតឃើញទុកឃើញសង្រេររបៀបនឹងទៀតទៅបួសញាតិញោមសម័យនោះក្រុងរាជគ្រឹះមានគ្រូមួយប៉កែគ្រូសញ្ជ័យប៉កែណាកូនសិស្សមកពីស្រុកណាតំបន់ណាក៏ទៅរៀនសំណាក់គ្រូសញ្ជ័យបួសក្នុងសំណាក់គ្រូសញ្ជ័យបួសជាបរិពាជក់ញាតិញោមទៅបួសហ្នឹងញាតិញោមកោលិតាឧបទេសៈទៅបួសបរិវារទៅតាមម្នាក់250ម្នាក់250គ្រប់500បួសជាមួយគ្នាហ្នឹងក្នុងសំណាក់គ្រូសញ្ជ័យបួសមិនបានប្រមាណប៉ុតគ្រូសញ្ជ័យបរៀនទៅបរៀនមកឧបទេសៈនឹងកោលិតាចេះទាំងអស់ចេះដូចគ្រូអញ្ចឹងគ្រូបរៀនអីក៏ចេះយូរយូរទៅគ្រូគិតថាឥឡូវកូនសិស្សទាំងពីរហ្នឹងរៀនចេះអស់ហើយអញ្ចឹងប្រើឲ្យជំនួសដៃជើងបរៀនម្ដងបរៀនគិតខ្លួនលោកពីរនាក់ហ្នឹងសួរគ្រូនាំគ្នាទៅសួរគ្រូតើក្នុងសំណាក់លោកគ្រូហ្នឹងមានត្រឹមតែប៉ុណ្ណឹងឬក៏នៅមានទៀតគ្រូសញ្ជ័យថាមានតែប៉ុណ្ណឹងទេអស់ហើយលែងមានទៀតហើយចឹងអត់មានត្រង់ណាចំណុចណាដែលរួចចាក់ទុកទេឬថាអត់មានទេចំណុចប៉ុណ្ណឹងដែលគ្រូត្រូវបង្រៀនហ្នឹងមានតែប៉ុណ្ណឹងឯងគិតខ្លួនលោកពីរនាក់ហ្នឹងញាតិញោមយើងមកបួសដើម្បីស្វែងរកនៅមុខកធការត្រាស់ដឹងមិនដើម្បីប្រយោជន៍អ្វីក្នុងការរស់នៅដើម្បីចេះត្រឹមតែប៉ុណ្ណឹងទុកនៅតែមានតដែលណាញាតិញោមដូចសម័យយើងឥឡូវហ្នឹងណាបានបណ្ឌិតដែរគិតតែក្រាន់ប៉ុន្តែនៅក្នុងសំណាញ់មច្ចុដូចគ្នាណាញាតិញោមអត់ទាន់ក្រាន់ទេអញ្ចឹងលោកទាំងពីរឧបទេសៈនិងកោលិតៈគិតអញ្ចឹងចេះប៉ុណ្ណឹងក៏ដោយក៏នៅមិនទាន់ប្រសើរដែរព្រោះអីដោយសារនៅក្នុងសំណាញ់ទុកដូចគ្នាទើបបានធ្វើកតិកាសញ្ញារវាងឧបទេសៈនិងកោលិតៈថាបើសិនជាសំឡាញ់មួយណារកឃើញនៅមុខធម៌មុនចូលមកប្រាប់ខ្ញុំឲ្យដឹងដំណឹងផងអ្នកណារកឃើញមុនយកដំណឹងនោះមកប្រាប់ឲ្យខ្ញុំម្ខាងទៀតដឹងដូចគ្នាធ្វើដំណើរចេញចាក់អំពីសំណាក់គ្រូដើររកសមណៈណាដែលពិតប្រកបកាលនោះព្រះដ៏មានពភាព្រះអង្គទើបតែត្រាស់ដឹងញាតិញោមធ្វើដំណើរមកអំពីព្រៃអសេបតនៈមិគទាយវ័នមកកានក្រុងរាជគ្រឹះសំដែងធរប្រោះចំពោះពួកចដល3រូបនឹងមានបរិវារដ៏ច្រើនទៀតកាលនោះអសិជីលោកនិមន្តបណ្ឌបាទអសិជីថែណាញាតិញោមអសិជីហ្នឹងក្នុងចំណោមបញ្ចវគិ5អង្គមានអសិជី15អង្គណាញាតិញោមក្នុងហ្នឹងអសិជី1ក្នុងហ្នឹងអញ្ចឹងអសិជីនេះជាតួក្នុងបញ្ចវគិទាំង5ព្រះអង្គជាឈ្មោះរបស់លោកក្នុងចំណោមនៃបញ្ចវគិទាំង5ព្រះអង្គលោកនិមន្តបណ្ឌបាទបណ្ឌបាទឧបទេសៈញាតិញោមលោកមើលឃើញឯចោះសាមណៈនេះស្អាតក៏ស្អាតល្អក៏ល្អដើរនិមន្តបណ្ឌបាទដូចជានៅជាសុខទៅមកណាញាតិញោមឃើញរបៀបលោកសង្ឃសប្ដងៃហ្នឹងណាកាលវិគាត់ទៅបួសគាត់មិនមែនបួសរបៀបដូចសង្ឃនឹងអីបួសរបៀបបួងសក់របៀបអីចឹងណាបួសរបៀបជាពាក់ស្បែកខ្លាអីចឹងទៅដល់ពេលឃើញសាមណៈស្អាតកោតងិលតងិលញាតិញោមណាស្អាតទេញាតិញោមលោកសពថ្ងៃស្អាតអត់
តើប្រសងស្អាតណាស់ញាតិញោមមើលកោសក់កោទាំងអស់អញ្ចើមកោទាំងអស់ហើយស្លៀកពាក់ស្បង់ជីវរដូចដូចគ្នាមិនដែលឃើញអ្នកណាក្រងជពអញ្ចឹងឯងស្លៀកខោពីក្នុងណាញោមណាហើយក៏ស្លៀកខោហើយពាក់អាវពីលើហើយដាក់ជពអាវពីលើទៀតដូចជាមិនដែលលើអញ្ចឹងគឺស្អាតទាំងអស់ញាតិញោមអញ្ចឹងបានព្រះឧបទេសៈហ្នឹងលោកគិតថាស្អាតណាស់ណោះតើលោកបួសក្នុងសំណាក់សាស្ត្រាចារ្យអង្គណាតាមមើលអត់ហ៊ានសួរឯងនឹកឃើញដល់ប្រសក់ពងដាក់បាតាមផ្លូវអញ្ចឹងទៅសួរទៅដាច់ធរលោកអញ្ចឹងសុកចិត្តតាមសង្កេតមើលសង្កេតមើលតាមទៅដល់ពេលវេលាលោកឆាន់លោកឆាន់ទៅមានព្រៃមួយអញ្ចឹងលោកឆាន់ទៅទៅលោកឆាន់រៀបចំចាត់ចែងអាសនៈប្រគេនប្រសងឲ្យសួរតែហ្មងពេលដែលលោកឆាន់ឲ្យសួរតើលោកម្ចាស់បួសហ្នឹងក៏ទឹះចំពោះសាស្តាមួយណាជាសាស្តារបស់លោកហើយតើសាស្តារបស់លោកម្ចាស់ជាទូលទៅជាប្រក្រតីតើសាស្តារបស់លោកម្ចាស់ព្រានប្រដៅលោកម្ចាស់ដោយរបៀបណាតើបានអសិជីលោកលើកឡើងនៅពាក្យត្រឹមតែមួយឃ្លាពីរឃ្លាញាតិញោមត្រង់ចំណុចដែលថាធម៌ទាំងឡាយណាកើតឡើងព្រោះហេតុព្រោះបច្ច័យសង្ខារទាំងឡាយជាទុក្ខធម៌ទាំងអស់នេះជាប្រក្រតីរបស់ព្រះដ៏មានពុទ្ធិសាស្តាចារ្យរបស់អាត្មាតែងតែទូលមានដូចនោះឯងគ្រាន់តែស្ដាប់ប៉ុណ្្នឹងឯងញាតិញោមយេហេតុពវាទេសង្តិវាហ្នឹងណាញាតិញោមពេលគ្រាន់តែឮតែគៀថាប៉ុណ្្នឹងតែពាក្យប៉ុណ្្នឹងសម្រេចសោតាទៅនៃវធូអញ្ចឹងញាតិញោមអ្នកគេមានឧបនិស្ស័យគ្រាន់តែឮភ្លាមសម្រេចសោតាដឹងតែសង្ខារទាំងឡាយវាជាទុក្ខគ្រាន់តែឮសង្ខារវាជាទុក្ខវាត្រូវប៉ាន់ណាញាតិញោមយើងត្រូវប៉ាន់ណាស់ទេសង្ខារយតុកនឹងត្រូវប៉ាន់ហើយត្រូវកសៀវសោះថ្ងៃហ្នឹងហ៎ញាតិញោមញោមមិនដឹងប៉ាន់ដឹងកសៀវទេញោមណាត្រូវអីក៏ត្រូវដែរណាញាតិញោមណាប៉ុន្តែឧបទេសៈស្ដាប់ហើយត្រូវចិត្តញាតិញោមជ្រះថ្លាសម្រេចសោតាទៅបានសោតាហើយខាត់លោកម្ចាស់ប៉ុណ្ណឹងបានសិនចោះកុំអាសំដែងបន្តទៀតខ្ញុំកណានឹងទៅប្រាប់មិត្តភ័ក្ដិសិនព្រោះមិត្តភ័ក្ដិរបស់ខ្ញុំកណាកំពុងទៅស្វែងរកដែរសុំលោកម្ចាស់ផ្អាកធម៌ប៉ុណ្ណឹងសិនចោះបានហើយទៅប្រាប់កោលិតៈគឺព្រះមហាមោគលានញាតិញោមឈ្មោះកោលិតៈហ្នឹងទៅប្រាប់ហើយសំដែងធម៌នឹងតឲ្យមោគលានស្ដាប់ឲ្យកោលិតៈស្ដាប់ចប់សំដែងសោតាបបួលគ្នាទៅបួសក្នុងសំណាក់ព្រះសាស្តាសាស្ត្រាអ្នកណាញាតិញោមក្នុងសំណាក់សាស្ត្រាញោមអត់ដឹងទេអូតិចអ៊ីស្លាមដឹងហើយសាស្ត្រាហ្នឹងព្រះពុទ្ធណាញាតិញោមណាញោមព្រះពុទ្ធសាស្ត្រាដតីអត់មានទូលមានសត្វថាសង្ខារទាំងឡាយជាទុកទេញាតិញោមបើអញ្ជើញញោមបើកសិភៅសាស្ត្រាដតីមើលចុះមិនមែនលោកប៉ាឡោនឹងគ្រាន់បើទៅមើលសាស្ត្រាគេទេប៉ុន្តែតាមដែលគិតតាមដែលដឹងតាមដែលពិចារណាឃើញខ្លះខ្លះសាស្ត្រាដតីអត់ដែលទូលមានសង្ខារទាំងឡាយជាទុកកើតឡើងដោយហេតុវិនិច្ឆ័យទៅដោយហេតុដើម្បីរួចចាក់ទុករលាស់ខ្លួនចេញចាក់កាមបើដែលមានទេសាសនាដតីច្រើនទៅទូលមានមនុស្សដើម្បីឲ្យប្រព្រឹត្តជឿព្រះស្រឡាញ់ព្រះព្រះលើកដាក់ឋានសួគ៌ប៉ុណ្ណឹងឯងញាតិញោមអត់មានដែលនាំសត្វទៅកាន់និព្វានណាដែលនាំសត្វទៅរួចចាក់ទុកឯងអញ្ចឹងសាសនារបស់យើងគឺព្រះសម្មាសម្ពុទ្ធដែលទូលមានសត្វឲ្យរួចចាក់ទុកបានស្គាល់សាសនាទៅញាតិញោមស្គាល់ទៅក៏អញ្ចឹងបានស្គាល់ហ៎មុននឹងមិនស្គាល់ទេហ៎ញាតិញោមអីតើអញ្ចឹងត្រង់ហ្នឹងឯងដែលថាទៅប្រាប់មិត្តភក្តិមិត្តភក្តិថាឥឡូវយើងទៅបួសទៅចុះ
នេះមុនទៅបោះទៅបបួលគ្រូសិនគេលោកគ្រូទៅដែរព្រោះគ្រូចេះវិជ្ជាតែប៉ុណ្្នឹងរកកន្លែងរួចចាក់ទុកមិនទាន់ឃើញផងទៅបបួលគ្រូបបួលគ្នាទៅសំណាក់គ្រូសេងជ័យគ្រូសេងជ័យគិតថាបើសិនជាបបួលយើងទៅយើងទៅយើងនឹងអ្នកល្បីមួយដែរប្រកែខាងកូនសិស្សមកសុំរៀនសុំអីដែរបើឯងទៅសំណាក់សាមណគោដំទៅឯងត្រូវសិស្សសាមណគោដំវាអន់អ្នកខ្លាចអន់ណាញាតិញោមធ្លាប់តែក្រានបើដែរទៅធ្វើសិស្សសាមណគោដំក្រៃលោកវាអន់មិនខ្ចីទៅញាតិញោមតើមិនខ្ចីទៅកោលិតាឧបទេសៈបបុលមិនក៏មិនទៅបបុលមិនក៏មិនទៅទៅបានគ្រូសេងជ័យរៀងអន់ចិត្តសួរថាឥឡូវហ្នឹងលើលោកនេះមនុស្សឆ្លាតនិងមនុស្សល្ងង់មនុស្សណាច្រើនជាងគេកោលិតាឧបទេសៈឆ្លើយប្រងគ្នាថាមនុស្សល្ងង់ច្រើនជាងមនុស្សឆ្លាតអើឥឡូវណែឯងនាំអ្នកឆ្លាតឆ្លាតទៅអស់ទុកអ្នកល្ងង់ល្ងង់ឲ្យយើងបបួលគ្នាកូនសិស្សទាំងប្រមាណក្រៅពីហ្នឹងបែស្មានថាអ្នកល្ងង់ញាតិញោមយល់ទៅទាំងអស់មានដឹងអីមួយញាតិញោមអ្នកសិស្សអ្នកឆ្លាតទាំងអស់ឯអ្នកល្ងង់ល្ងង់250អ្នកសឹកពីបរិភពជួទៅផ្ទះវិញទៅសល់250អ្នកទៅតាមឧបទេសៈកោលិតៈទៅកាន់វត្តវេលវ័នណាញាតិញោមទៅបួសបួសជាក្នុងសំណាក់ព្រះសាស្តាព្រះអង្គជាម្ចាស់នៃយើងហ្នឹងពេលដែលបួសហើយញាតិញោមព្រះមហាមុគលានណាព្រោះព្រះសារីបុត្រថ្មធ្លាប់សម្ដែងហើយញាតិញោមចាំដល់ពេលស្ដាប់វត្ថុទៅលើប្រវត្តិព្រះសារីបុត្រដែរតែព្រះមហាមុគលានណាបួសហើយបានត្រឹមតែ7ថ្ងៃទេបានសម្រេចធម៌មុនព្រះសារីបុត្រព្រះសារីបុត្របួសហើយបាន15ថ្ងៃបានសម្រេចធម៌ក្រោយព្រះមហាមុគលានហេតុអីបានមិនទាន់បួសហៅថាកោលិតៈចុះដល់បួសហើយហេតុអីបានឈ្មោះថាព្រះមហាមុគលានញាតិញោមហើយញោមឆ្ងល់អត់ឆ្ងល់អត់កាលពីមិនទាន់បួសឈ្មោះកោលិតៈតើទៅបួសហើយហេតុអីបានតែឈ្មោះមុគលានដោយព្រះសារីបុត្រកាលមិនទាន់ឈ្មោះដល់មិនទាន់បួសឈ្មោះថាឧបទេសៈហើយចុះទៅបួសហើយមិនក៏ឈ្មោះថាសារីបុត្រពាក្យថាសារីបុត្រម្ដាយលោកឈ្មោះថានាងសារីព្រាហ្មណីណាញាតិញោមតើឪពុកលោកឈ្មោះថាឧបទេសៈព្រាហ្មតើគេហៅគេហៅសារីបុត្របានន័យថាបុត្ររបស់នាងសារីណាញាតិញោមពួកគេល្បីគេមិនមែនល្បីតកូលហ្នឹងគេមិនមែនល្បីសារីបុត្រល្បីមុគលានទេមិនមែនល្បីកោលិតៈល្បីឧបទេសៈទេគឺតកូលគេមានគេល្បីត្រកូលណាញាតិញោមល្បីឪពុកល្បីម្ដាយគេអត់ស្គាល់កូនចៅឈ្មោះអីទេដូចញាតិញោមសួរមើលបារាក់អូបាម៉ាកូនគាត់ឈ្មោះអីខ្លះញាតិញោមនៅអាមេរិកប្រធានាធិបតីសពថ្ងៃស្គាល់ទេអត់ទេគេស្គាល់តែបារាក់អូបាម៉ានឹងឯងណាញាតិញោមណាប្រធានាធិបតីអញ្ចឹងឧបទេសៈនឹងកោលិតៈគេអត់ស្គាល់គាត់ទេតែគេស្គាល់ឪពុកគាត់ម្ដាយគាត់អញ្ចឹងម្ដាយព្រះសារីបុត្រឈ្មោះតែនាងសារីគេហៅកាត់ថាសារីបុត្រគឺបុត្ររបស់នាងសារីណាញាតិញោមស្ដាប់តើណែតើមកបួសក៏ដោយបុត្ររបស់នាងសារីមិនមែនគេហៅអញ្ចឹងគឺហៅថាសារីបុត្រដោយសំអាងថាបុត្ររបស់នាងសារីមកបួសហើយគេហៅថាព្រះសារីបុត្រណាញាតិញោមតើដល់ព្រះមហាមុគលានហេតុអីគេមិនហៅថាកោលិតៈដោយតកូលរបស់លោកមុគលានអ្នកកោតញាតិញោមឯងអញ្ចឹងគេល្បីតកូលលោកអ្នកមានអ្នកទូធាអញ្ចឹងបានគេដាក់ឈ្មោះលោកតែមុគលានទៅព្រះមហាមុគលានទៅហើយគេហៅតគ្នាថាព្រះមហាមុគលានទៅតែជាអកុសលញាតិញោមសាងប្រភ្នោះហើយមិនទាន់សម្ដេចធរនោះពេលដែលថ្ងៃមួយព្រះដ៏មានពុទ្ធជាអង្គម្ចាស់ព្រះអង្គគង់
នៅនឹងភេសកលាមិកតាយវ័ននៅឯសង្សុមាគិរីនគរសោសអូងោសដល់សោសអូងោជើងសោសអូមោសាគិរីកោសអេរោសអីណាញាតិញោមសង្សុមាគិរីនគរក្នុងនគរហ្នឹងគឺនៅនឹងទឹកដីរបស់ក្រុងរាជគ្រឹះដូចគ្នាប៉ុន្តែកាលដែលព្រះដ៏មានពភៈជាអង្គម្ចាស់ព្រះអង្គទ្រង់បាននិមន្តទៅសម្ដែងពធនៅកាន់ទីនោះទីកន្លែងនោះនិយាយអំពីព្រះមហាមុគលានញាតិញោមនៅឯកាលានៅឯកាលាវៈកាលាវិមុតតកក្រៀមមុតតកក្រៀមកំពុងតែប្រពន្ធសេចក្តីព្យាយាមប៉ុន្តែព្យាយាមបដាងក់បដាញាតិញោមមនុស្សចូលចិត្តរឿងដេកច្រើនហ្នឹងព្រះមហាមុគលានហ្នឹងណាញាតិញោមកាលមិនទាន់សម្ដេចធរព្យាយាមចម្រើនធរបដាងក់បដាចម្រើនបដាងក់បដាចម្រើនបដាខ្ជិលបដាព្រះមហាមុគលានហ្នឹងឯងញាតិញោមងក់អញ្ចឹងឯងយើងឥឡូវមិនងក់ទេមែនទេញាតិញោមណាប៉ិនហេងសួយដែរមែនទេញាតិញោមណាហ្នឹងហើយហេងសួយដែរទេតែព្រះមហាមុគលានកំពុងតែងក់ងុយងក់ងុយនៅឯនឹងកាលៈវាតមុតតកក្រៀមនឹងឯងចិត្តនឹងក្រុងរាជគ្រឹះព្រះដ៏មានពភៈកំពុងតែសំដែងធម៌ឯនោះព្រះអង្គឃើញដោយតបច្ចៈភោថាឥឡូវនេះព្រះមុគលាននឹងកំពុងតែមានអារម្មណ៍ថាងប់ងុយហើយអញ្ចឹងមិនជាប្រយោជន៍ដើម្បីក្នុងការសម្ដែងធម៌ឡើយដូច្នេះគួរណាស់ចេញអំពីទីនេះដើម្បីឆ្ពោះទៅជួយព្រះមហាមុគលានតែព្រះអង្គអត់ទៅតែខ្លួនព្រះអង្គទេបាននេះតែព្រះអង្គកំពុងសំដែងធម៌ឯហ្នឹងទៅព្រះរូបរបស់ព្រះអង្គមួយទៀតប្រកាសនៅមុខព្រះមហាមុគលានមួយទៀតញាតិញោមរូបសំដែងធម៌នៅសំដែងធម៌រូបមួយទៀតផងនៅមុខព្រះមហាមុគលានឯកលាវាតមុតតកក្រៀមឯហ្នឹងចំណែកព្រះដ៏មានពភៈព្រះអង្គនៅឯសង្សុមេរគិរីសង្សុមេរគិរីនគរនេះទេញាតិញោមហើយព្រះអង្គប្រកាសនៅមុខព្រះមហាមុគលានទើបបានព្រះអង្គសួរមនាលមុគលានណៃងក់អត់កុហកព្រះទេណាញាតិញោមបើពិតព្រះអង្គខ្ញុំព្រះអង្គងក់មែនប៉ិនយើងឥឡូវអាចកុហកខ្លះណាញោមណាបើស្ដាប់ខុសដល់ខ្ញុំឯងងក់ឯងអត់ងក់ផងណាញាតិញោមតែព្រះមហាមុគលានអត់កុហកទេដងសួរតែណៃងក់តែបើពិតព្រះអង្គខ្ញុំព្រះអង្គងក់មែនហេតុអីបានណៃងក់មិនដឹងយ៉ាងម៉េចព្រះអង្គចរិតចរិយាឲ្យតែធ្វើអ្វីមួយតែងតែងក់អញ្ចឹងឯងដើរចង្ក្រមក៏ងក់អ្វីក៏ងក់នឹងមិនទាន់សម្រេចធម៌ទើបបានព្រះដ៏មានពភៈជាអង្គម្ចាស់ព្រះអង្គទ្រង់លើកនៅធម៌កំចាត់បងភាពងុយងក់8យ៉ាងចង់ស្ដាប់ទេញាតិញោមហ្នឹងហើយនេះធម៌នេះកំចាត់បងមនុស្សងក់ហ្នឹងញាតិញោមអ្នកណាងក់ញោមស្ដាប់ធម៌8យ៉ាងហ្នឹងលែងខ្ចីងក់ហើយញាតិញោមណានឹងព្រះមហាមុគលានហ្នឹងដោយសារព្រះអង្គលោកងក់អញ្ចឹងបានប្រាព្រះសម្មាសម្ពុទ្ធលើកឡើងនៅធម៌កំចាត់បងភាពងុយងោកភាពងក់ភាពល្ងុយសម្រានហ្នឹងដើម្បីកំចាត់បងនូវភាពហ្នឹងចេញព្រោះអីកាលណាងុយងក់កាលណាតិចតិចល្ងុយសម្រានគឺពេលវេលាស៊ីសុកនឹងຕົកដោយតទេតទេណាញាតិញោមណាស៊ីសុកຕົកឯងញាតិញោមពេលញោមសម្រានលក់ស៊ីឯងញាតិញោមយើងមើលពេលថ្ងៃហ្នឹងតាំងបើកភ្នែកឥឡូវចិត្តលេចថ្ងៃវិញញាតិញោមដូចតំណងយូរជាងពេលយប់វិញញាតិញោមតំណងយូរអត់បានអីបានដោយសារយូរដោយសារពេលយប់ញោមសម្រាន
ហើយតើភ្ញាក់ម៉ោង5ឯណោះភ្ញាក់ម៉ោង6ឯណោះមិនលឿនបើលក់ម៉ោង8ភ្ញាក់ម៉ោង5ញាតិញោមណាលឿនមិនលឿនញាតិញោមលឿនឯពេលថ្ងៃពេលខ្លះញោមបានសម្រាប់តាំងព្រលឹមដល់ល្ងាចពេលថ្ងៃដូចជាយូរជាងពេលយប់តែពាក្យចាស់លោកថាយប់យូរសម្រាប់អ្នកដេកមិនលក់ផ្លូវឆ្ងាយសម្រាប់អ្នកស្បាយកម្លាំងវាលវត្តសង្សារវែងឆ្ងាយសម្រាប់អ្នកដែលមិនឃើញធយប់យូរបានសម្រាប់តអ្នកដេកមិនលក់ទេញាតិញោមអ្នកដេកអត់លក់យប់នឹងយូរញោមណាណាញោមណាគណៈកណាក៏កំណាញ់បាទយប់យូរសម្រាប់អ្នកដេកមិនលក់អញ្ចឹងយប់នឹងវាឆាប់សម្រាប់តអ្នកដេកលក់ហើយដេកលក់យើងគិតមើលញាតិញោមមកលក់ដូរលក់អីវ៉ាន់លក់តនិញហើយនឹងដេកលក់សរសេរខុសគ្នាអត់ញាតិញោមញោមខុសដែរអ្ហ៎មើលមើលញោមណាថាខុសលើកដៃទេមកដូចឲ្យខុសញោមលក់តំណែងញោមថាហេខ្ញុំចង់លក់ប៉ណ្ណេះគេសរសេរលកបតកមែនទេញាតិញោមចឹងញោមដេកលក់ហ្នឹងគេសរសេរចឹងដែរអត់សេះដូចគ្នាអត់បើសរសេរដូចគ្នាបានន័យថាពេលដែលញោមពងតែលក់គឺញោមលក់ហើយញាតិញោមលក់ពេលលក់វេលាឲ្យទៅម៉ាច់ជុរាជហើយដឹងហេញាតិញោមញោមដឹងអត់ចឹងសរសេរអត់ខុសគ្នាហ្នឹងដោយសារពេលហ្នឹងញោមពងតែលក់ដូចគ្នាហើយលក់ហើយញាតិញោមមើលអ្នកសម្រាប់ពេលថ្ងៃក្តីអានឹងយើងថាពេលយប់ផ្សេងណាពេលថ្ងៃក្តីញោមសម្រាប់ញោមអត់សម្រាប់ក្នុងពេលខ្លះពេលបាយហើយញោមត្រូវទម្លាប់ថាបើមិនបានថ្មិច15នាទីឬកន្លះម៉ោងដូចជាមិនសូវស្រួលខ្លួនណាញាតិញោមណាដល់ពេលបានថ្មិចបន្តិចទៅដូចរៀងស្រួលខ្លួនបន្តិចណាញាតិញោមអដល់ពេលអ្នកដែលគេអត់ថ្មិចគេយកអាពេលកន្លះម៉ោងរបស់ញាតិញោមដែលលក់ចោលហ្នឹងគេទិញយកបាត់គេទិញយកញាតិញោមញោមលក់បាត់គេទិញយកញោមលក់ហើយណាញាតិញោមញោមធ្លាប់ប្រតិហារៈដេខោតាចោះណាញាតិញោមណាឬក៏ដេអាវចៅដេអាវកូនឧទាហរណ៍ពេលហ្នឹងញោមលក់ឲ្យគេគេទិញយកគេយកទៅដេគេអាចដេឲ្យអាមួយមុនអ្នកដែលលក់កន្លះម៉ោងណាញោមមែនទេមែនអត់ញោមអ្នករោស៊ីរោទទួលទានគ្រប់គ្នាញាតិញោមដែលញោមសម្រាប់លក់ញោមមិនបានប្រកបអាជីវកម្មពេលនោះអ្នកដែលគេអត់ទាន់សម្រាប់គេទិញរបស់ញោមយកបាត់តែទាំងអ្នកលក់ក្តីទាំងអ្នកមិនសម្រាប់លក់ក្តីញោមត្រូវតែលក់ឲ្យម៉ាច់ជុគ្រប់គ្នាគេកំពុងតែមកតែញាតិញោមដឹងគេមកតែញាតិញោមដឹងហ្នឹងសប្ដងថ្ងៃហ្នឹងបើគេតែញគេតែញតាំងនៅក្នុងពោះពោះម្ដាយមកហើយគេតែញក្នុងពោះម្ដាយតែញរហូតដល់ក្រៅពោះម្ដាយទៀតញាតិញោមឥឡូវហ្នឹងតែញតែញចិត្តចិត្តប្រមូលយកអស់ហ่ะគេមកតែញម្ដងតិចម្ដងតិចម្ដងតិចឥឡូវហ្នឹងគេតែញចង់អស់ហើយតិចទៀតអស់ហើយញោមណាតិចទៀតគេរឹបអស់យកអស់ហ่ะដឹងហ៎ដឹងអត់បាទតិចទៀតគេមកទិញយកទាំងអស់ដល់គ្នាគ្មានណាមួយអត់យកញាតិញោមអញ្ចឹងពេលហ្នឹងគឺជាពេលលក់សម្រាប់ញាតិញោមទៅបានព្រះដ៏មានពភៈព្រះអង្គប្រដៅព្រះមហាមោគលានតែឯងឈប់ងងុយទៅឈប់ងោកទៅបើមិនអញ្ចឹងអ្នកឯងស្វែងរកនៅការត្រាស់ដឹងមុខធម៌មិនឃើញទេការយល់ច្បាស់នៅធរជាន់ពោះមិនឃើញទេទៅបានព្រះអង្គសំដែងនៅពធទាំងឡាយ8ប្រការក្នុងទាំងឡាយ8យ៉ាងញាតិញោមទី1បើសិនជាល្ងុយញាតិញោមទី1ព្រះអង្គសំដែងថាមានសញ្ញាយ៉ាងណាការងប់ងុយនោះរមែងគ្របសង្កត់បាន
គួរធ្វើចិត្តដែលជាប់ដោយសញ្ញានោះពេលដែលយើងល្ងុយស្ដាប់យល់ទេប៉ុណ្ណឹងយល់ហើយម្ដងទៀតចាំយល់ណាញាតិញោមចាំតិចទៀតចាំយល់កុំអែលបានន័យថាញោមត្រូវល្ងុយទម្លាប់ញោមល្ងុយពេលស្ដាប់លោកទេឲ្យតែលោកទេព្រោះគឺល្ងុយត្មងកណាមដឹងអាម៉េចដូចគុណឲ្យតែព្រោះគឺល្ងុយអញ្ចឹងគេយកអារម្មណ៍នៃការល្ងុយពេលដែលលោកទេយល់ជំនះពេលដែលទេត្រូវល្ងុយនឹងសាក់ពេលទេនឹងទៀតហើយតាំងចិត្តនឹកអារម្មណ៍ចាប់យកនៅអ្វីដែលចង់បានអ្វីដែលត្រូវការគឺការស្ដាប់ធម៌បើញោមធ្លាប់តែងកពេលស្ដាប់ធម៌យកសំឡេងធម៌ហ្នឹងឲ្យតាំងចិត្តស្ដាប់ធម៌លែងងកហើយញាតិញោមនឹងព្រះអង្គបរិញ្ញត្រមាមុខលានទេមិនមែនអាត្មាបរិញ្ញញាតិញោមទេតើប៉ុន្តែគិតខ្លួនឯងបើយើងអត់ងកអីទេបើយើងធ្លាប់ងកយើងស្ដាប់ធម៌ហ្នឹងទៅបែបជាអាចដឹងខ្លះដែរណាញាតិញោមណាញាតិញោមតើព្រះសម្មាសម្ពុទ្ធបងបរិញ្ញត្រមាមុខលានចឹងឯងបើសិនជាងប់ដោយសញ្ញាណាគ្រប់សង្កត់សញ្ញាយើងហើយខ្លួនយើងហើយយកចាប់យកនៅសញ្ញានោះជាអារម្មណ៍ឲ្យបានលែងងុយលែងងប់លែងខ្ជិលលែងច្រអូសហើយណាញាតិញោមណាទី2ទី2ព្រះអង្គបដៅព្រះមហាមុគលៀនថាធម៌ទាំងឡាយណាដែលអ្នកបានស្ដាប់ហើយធម៌ទាំងឡាយណាដែលអ្នកបានរៀនហើយគប្បីពិចារណានៅធម៌នោះស្ដាប់នៅធម៌នោះដោយរឿយរឿយក៏លែងងោកដែរញាតិញោមឯងឈប់ល្ងុយឈប់អីហ្នឹងគឺដោយសារស្ដាប់ធម៌នោះឲ្យរឿយរឿយប្រានបត្តិពិចារណារៀនសូត្រនៅធម៌នោះក៏ឲ្យរឿយរឿយទី3ធម៌ទាំងឡាយណាដែលបានរៀនហើយដែលបានស្ដាប់ហើយគប្បីស្វាធ្យាយតន្ទិញឲ្យឮឮសូត្រឲ្យឮឮក៏អត់ល្ងុយដែរញាតិញោមញោមបើសោតខ្សឹបខ្សឹបនឹងញាតិញោមចំណាំឡើងថ្វាយង្គមព្រះចិត្តភ្លឺម៉ោង4ម៉ោង5ហ្នឹងញាតិញោមសោតខ្សឹបខ្សឹបនឹងងោកបាត់ទាំងអស់ហ្នឹងញាតិញោមប៉ុន្តែបើដាក់ឲ្យខ្លាំងខ្លាំងបើថាអ្នកមោតស័កភកវៈតោដាក់ឲ្យខ្លាំងខ្លាំងបែបមិនងោកទេណាញាតិញោមណាណាញោមស្ដាប់ផងចឹងតែបើអាត្មានៅតែផ្អែមជាមួយញាតិញោមនឹងខ្សឹបខ្សឹបនឹងអត់សន្លត់ខ្លាំងបំងោកដែរឥឡូវហ្នឹងមែនទេញាតិញោមចឹងបានដាក់ឲ្យខ្លាំងខ្លាំងតិចទៅណាញាតិញោមណាព្រោះពេលខ្លះការដែលយើងទាំងអស់គ្នាធ្វើអីក៏ដោយពេលដែលយើងល្ងុយខំស្រែកច្រៀងខំថាខំច្រៀងប្រឡប់ខំធ្វើនេះធ្វើនោះអាហ្នឹងអត់ល្ងុយទេអាហ្នឹងក្នុងចំណុចទី3ដែលព្រះដែលមានវិភាជាអង្គម្ចាស់ព្រះអង្គឲ្យសូត្រឲ្យខ្លាំងខ្លាំងសូត្រឲ្យឮឮឲ្យពឹសស្ដានេះធម៌ព្រះអង្គបរៀនព្រះមហាមុគលៀនឈប់ឲ្យល្ងុយដើម្បីឲ្យសម្ដែងធម៌ព្រោះអីបួសហើយឲ្យប្រណបត្តិធម៌គិតតែពីងក់គិតតែពីងុយគិតតែពីល្ងុយចំណែកចំណុចទី4គឺត្បាល់ត្រជាទាំងសងខាងនេះញាតិញោមតាំងលោកប្រាប់ថាត្បាល់ត្រជាទាំងសងខាងហើយយកបាតដៃមកអង្អែលខ្លួនថ្នមថ្នមណាញាតិញោមណានឹងបងប្រដៅប្រដៅអញ្ចឹងណាបានន័យថាពងល្ងុយញោមពងស្ដាប់ធម៌នឹងងក់អើយងក់យកស្លាប់មាត់របស់ត្បាល់ត្រជាលែងងក់ហើយញាតិញោមបើមិនជឿសាដូចព្រះលោកថាម្ដងវិញញោមអីសាម្ដងមើញាតិញោមពេលល្ងុយហ្នឹងញោមយកស្លាប់មាត់របស់ត្បាល់ត្រជាទាំងសងខាងណាហើយយកបាតដៃរបស់យើងយកមកអង្អែលសាច់យើងថ្នមថ្នមទៅឥឡូវមានដូចថាទៅសើផងអីផងក្បាលជាតិនឹងផងអាហ្នឹងបែបជាមិនងក់ទេណាញោមណា
សូមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ប្រវត្តិព្រះមហាសាវកជាបន្តទៀតសូមអនុមោទនីទៅសើផងអីផងក្បាលជាដឹងផងអាហ្នឹងបែបជាមិនងក់ទេណាញោមណានឹងមែនលោកប៉ាឡោទេទេព្រះអង្គអ្នកទេណាញាតិញោមព្រះអង្គអ្នកសំដែងឲ្យព្រះមហាមុខកលៀនស្ដាប់ឲ្យក្បាលជាទាំងសងខាងទៅលែងងក់លែងងុយហើយណាញាតិញោមអើចំណុចទី5ត្រូវតែពេលល្ងុយងើបឈរឲ្យមើងម៉ាត់ពេលល្ងុយពេលងក់ពេលអង្គុយងើបឈរឲ្យមើងម៉ាត់ហើយទៅលុបទឹកនៅក្នុងពាងយកទឹកយកមកលុបមុខពេលនោះលុបមុខហើយព្រះអង្គថាក្លេកមើលឆ្វេងមើលស្ដាំហើយងើយទៅមើលផ្កាយឥឡូវលែងល្ងុយដែរញាតិញោមមែនមែនញោមសាក់លមើលមែនអត់ពេលល្ងុយញោមយកទឹកមកលុបមុខស្វាងហ៎អញ្ចឹងបានតែព្រះអត្តហកយើងណាញោមណាពេលល្ងុយទៅយកទឹកមកលុបមុខស្វាងស្វាងហើយក្លេកមើលឆ្វេងមើលស្ដាំអស់ចិត្តងើយមើលទៅលើទៀតអស់ចិត្តមកអង្គុយវិញរៀងស្វាងបន្តិចស្ដាប់ធម៌បន្តទៀតណាញាតិញោមហ្នឹងហើយនេះព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គបរិញ្ញព្រះមហាមុខលៀនក្នុងចំណុចនៃទី5ទី6អ្នកគួរទុកក្នុងចិត្តដោយយកនៅអលោកសញ្ញាសម្គាល់នៅពន្លឺពេលអាត្រិតសម្គាល់ថាដូចពេលថ្ងៃបានន័យថាពេលនោះកំពុងតែពេលយប់ស្ងាត់សូន្យយប់មើលអីក៏មិនឃើញពេលនោះនឹកឃើញដល់ពេលសម្រានដែរពេលយប់នឹកឃើញពេលងក់ពេលយប់នឹកឃើញពេលល្ងុយតែលោកថាឲ្យយកអារម្មណ៍បីដូចជាពេលថ្ងៃពេលថ្ងៃដើរទៅណាក៏បានពេលថ្ងៃលេងអីក៏បានធ្វើអីក៏បានទៅនេះក៏បានទៅនោះក៏បានយកអារម្មណ៍គិតពេលថ្ងៃលេងល្ងុយដែរខ្ញុំដែរឃើញអ្នកលេងបៀនៅអត់ដែរទៀតណាស្មានជឿតែអត់ដែរអើបើលោកសង់ហ្នឹងនៅជីឡានឃើញគេលេងបៀដែរនឹងញាតិញោមហើយមុំញោមប្រសក់ទៀតនោះណាញោមណាអ្នកលេងបៀញោមដែរដឹងហ្នឹងអ្នកលេងបៀមកយប់ទៅព្រឹកជឿតែអត់ល្ងុយដែរញាតិញោមជឿមិនជឿញាតិញោមជឿអត់លេងបៀអត់ល្ងុយដេកដោយសារអីដោយសារឃើញសន្លឹកបៀមានភ្លើងប្រចាំងគិតតែស្មានតែមិនយប់ស្មានតែថ្ងៃតែឃើញក្របបៀហ្នឹងញាតិញោមឃើញក្របបៀហ្នឹងស្មានពេលថ្ងៃសម្លឹងសម្លឹងមើលក្របបៀក្របបៀមកយប់ទៅព្រឹកតាំស្រួលព្រឹកបែកអាចថ្ងៃភ្លឺអីទៅមកផ្លែតណាញោមណាហ្នឹងត្រឹមស្ដីអ្នកលេងបៀហ្នឹងគេយកមកអញ្ចឹងហើយព្រះអង្គលោកសំដែងអញ្ចឹងញាតិញោមចង់ឲ្យអ្វីដែលមិនល្ងុយដេកកាន់យកនៅពន្លឺណាដែលភ្លឺស្វាងព្រះអង្គផ្ដាំអញ្ចឹងមិនមែនផ្ដាំឲ្យមនុស្សលេងបៀទេព្រះអង្គផ្ដាំឲ្យយកពន្លឺភ្លឺស្វាងឲ្យពេលយប់គិតឃើញដោយពេលថ្ងៃចំណុចទី6ហ្នឹងញាតិញោមមិនចំណុចទី6ទី6ចំណុចទី7អ្នកគួរតែអធិដ្ឋានចង្ក្រមតាំងចិត្តអធិដ្ឋានធ្វើចង្ក្រមភាវនាត្រឡប់ទៅត្រឡប់មកដើរទៅដើរមកក៏មិនល្ងុយដែរហើយទី7គឺចូលចាំនៅធម្មទម្លាប់ទម្លាប់របស់ព្រះសាស្តាគ្រប់ព្រះអង្គពេលដែលព្រះអង្គផ្ទំក៏ឆាប់ភ្ញាក់ដែរញាតិញោមទម្លាប់អញ្ចឹងញាតិញោមទី8ហ្នឹងទម្លាប់របស់ព្រះអង្គគ្រប់អង្គញាតិញោមកាលណាព្រះអង្គផ្ទំហើយជើងឆ្វេងរបស់ព្រះអង្គត្រូវតែដាក់ត្រួតលើជើងស្ដាំអត់ដែរជើងឆ្វេងហើយជើងស្ដាំដាក់ស្មើគ្នាទេយើងសម្រានពេលខ្លះជើងឆ្វេងហើយជើងស្ដាំស្មើគ្នាណាញាតិញោមខ្ញុំដែរឃើញគំនូរព្រះអង្គព្រះនិព្វានណាដែរឃើញណាខ្ញុំដែរឃើញហេតុអីបានគេមិនដែរឃើញគូព្រះអង្គព្រះនិព្វានផ្ងាញាតិញោម
ដោយសារព្រះអង្គទម្លាប់ព្រះអង្គមិនដែលសឹងផ្ងាទេគឺតែងតែយកជើងឆ្វេងដាក់ត្រួតលើជើងស្ដាំហើយព្រះអង្គបែរប្រភពតណាតាមបតីព្រះអង្គទៅតែទម្លាប់តែងតែយកជើងឆ្វេងត្រួតលើជើងស្ដាំហើយព្រះអង្គបញ្ជាក់ប្រាប់ព្រះមហាមុគលានថានេះគឺពេលណាវេលាណាដែលមានឧបតវៈហេតុមានភ័យមានអាសន្នគឺស្ទុះលឿនជាងអ្នកដេកផ្ងាញោមមែនហើយមើលព្រះអង្គលោកអ្នកសំដែងញាតិញោមព្រះអង្គដូចអត់ទីដូចអត់សូវខុសណាញោមណាអាអ្នកដេកផ្ងាងើបមិនសូវរួចបើក្បាលពោះធំទៀតចាប់ហើយញាតិញោមតើងាយងើបរួចទេហើយបើសិនជាដូចព្រះព្រះអង្គថាពេលសឹងត្រូវតែយកជើងឆ្វេងត្រួតមកលើជើងស្ដាំសឹងក៏រួចហើយភ្ញាក់បញ្ហាអសន្នក៏លឿនមុនអ្នកដេកត្រង់ដែរញាតិញោមទាំងឡាយ8យ៉ាងនេះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បង្រៀនព្រះមហាមោគលានស្ដាប់ហើយអនុវត្តតាមលែងងោកញាតិញោមលែងងុយលែងងោកលែងខ្ជិលចម្រើនមេត្តាភាវនាធម៌ទៀតសួរព្រះដ៏មានឫទ្ធិព្រះអង្គសម្ដែងធម៌ប្រាប់ផ្លូវណាដែលផ្លូវរួចចាក់ទុកចាក់ទុកនឹងដើម្បីអីខ្លះកើតតើចាក់ទុកផ្លូវណាខ្លះដែលរលាស់ខ្លួនដើម្បីចេញចាក់សង្សារវដ្តទាំងមូលបានតាំងសម្ដែងធម៌រហូតព្រះមហាមោគលានស្ដាប់ធម៌នឹងចប់ស្ដាប់ចប់ហើយរាគៈក្រៃតោសៈក្រៃមោហៈក្រៃខ្ចាត់ឆាយចេញអំពីព្រះរាជកាយរបស់ព្រះមហាមោគលានព្រះមហាមោគលានក៏ដល់នៅព្រះអរហត្តផលសម្ដេចធម៌ជាន់ខ្ពស់ទៅញាតិញោមលែងល្ងុយលែងងោកលែងមាននៅរាគៈលែងមាននៅតោសៈលែងមាននៅមោហៈដល់នៅអរហត្តផលណាញាតិញោមក្រណបានសម្ដែងល្ងុយ8យ៉ាងព្រះមហាមោគលានលែងល្ងុយលែងល្ងុយហើយប្រណិប័តធម៌បានសម្រេចជាព្រះអរហន្តទៅព្រះអង្គតែងតាំងព្រះមហាមោគលានជាអគ្គសាវកឆ្វេងក្នុងពុទ្ធសាសនាដែលមានអេតតកៈកំពូលផ្នែកខាងរិទ្ធនៃផ្នែកខាងរិទ្ធយ៉ាងម៉េចញាតិញោមក្នុងអត្ថកថាធម្មបទលោកបជាកាលព្រះអង្គធ្វើយមកបរិហារកាលនោះពួកនិក្រណនេរថៃប្រកាសធ្វើបរិហារជាមួយព្រះសម្មាសម្ពុទ្ធហើយព្រះដ៏មានពុទ្ធិព្រះអង្គកំណត់ថាត្រូវតែធ្វើបរិហារនៅនឹងក្រុងសាវត្ថីនៅលើដើមស្វាយព្រះអង្គលោកទ្រង់កំណត់ខ្លួនលោកអញ្ចឹងអញ្ចឹងសាវកទាំងអស់មានព្រះមហាមោគលានក្តីព្រះមហាមោគលានថាបបិទ្ធព្រះអង្គសូមព្រះអង្គនឹងមិនបាច់ធ្វើដោយខ្លួនព្រះអង្គទេកិច្ចការប៉ុណ្ណឹងព្រះអង្គទុកឲ្យខ្ញុំព្រះអង្គធ្វើដោយខ្លួនឯងបានហើយព្រះដ៏មានពុទ្ធិព្រះអង្គសួរមនាលមោគលានតើអ្នកប្រុងធ្វើនឹងអ្នកធ្វើយ៉ាងម៉េចថាខ្ញុំព្រះអង្គបដាក់ក្តាប់ផែនដីទាំងមូលនៅក្នុងបាតដៃអ្នកញាតិញោមមែនធ្វើឲ្យផែនដីទាំងមូលនៅក្នុងបាតដៃហើយព្រះអង្គសួរហើយចាំបើមកកលៀនឯងយកផែនដីមកក្តាប់នៅក្នុងដៃចាំតថាគតណឯងទុកឯណាថាព្រះអង្គខ្ញុំព្រះអង្គលើកដាក់លើស្មាខ្ញុំព្រះអង្គអ្នកញាតិញោមមើលញោមបើមិនសូវទុកចិត្តទេញោមមើលធម្មបទទៀតណាញាតិញោមណាមិនចេតថាទេញាតិញោមបងព្រះមហាមោគលានថានឹងក្តាប់ផែនដីទាំងមូលនឹងដៃហើយព្រះអង្គសួរថាចុះបើណែឯងក្តាប់ផែនដីនឹងដៃតថាគតណែទុកឯណាថាព្រះអង្គខ្ញុំព្រះអង្គលើកដាក់លើស្មាខ្ញុំព្រះអង្គហើយចុះសត្វលោកទាំងអស់នៅឯណាសត្វលោកទាំងអស់ដាក់លើដៃខ្ញុំព្រះអង្គមកខាងទៀតតែនិក្រណនេតបុត្រនឹងផែនដីត្រូវនៅក្នុងដៃរបស់ខ្ញុំតែដៃព្រះហស្តតែមួយឯងពេលនោះព្រះសម្មាសម្ពុទ្ធក៏មកឲ្យព្រះមហាមោគលានធ្វើរិទ្ធនឹងដែរក្នុងពេលមួយញាតិញោមព្រះមហាមោគលានព្រះអង្គកំពុងតែចង្រ្កំភាវនា
ដើរទៅដើរមកដើរទៅដើរមកស្រាប់តែមានចិត្តបាបមានចិត្តបាបនិមិត្តខ្លួនចូលក្នុងខ្លួនព្រះមហាលោកលានណាញាតិញោមចូលក្នុងចូលរហូតដល់ក្នុងកាពះដើរទៅដើរមកចង្ក្រមភាវនារត់ទៅរត់មកក្នុងកាពះមហាលោកលានហ្នឹងណាព្រះមហាលោកលានកំពុងចង្ក្រមភាវនាមើលអាការៈមិនស្រួលតើតែមើលអាការៈឃើញដូចជាមិនស្រួលពិចារណាតើខាងក្នុងនោះមានអីឃើញមានចិត្តបាបតើលើពេលឃើញមានចិត្តបាបចេញអំពីទីចង្ក្រមទៅកាន់លើព្រះវិហារអង្គុយសមាធិពេលភ្នែនទៅតាំងចិត្តអធិដ្ឋានទៅចម្រើននៅរិទ្ធឲ្យមាននោះចេញមកអំពីខ្លួនព្រះមហាមោគលានវិញទៅបានមានចេញបាត់ចេញមកពួនម្ចាំងមកខាងញាតិញោមនៃព្រះវិហារហ្នឹងហើយអត់ឲ្យមានឃើញស្រមោលឃើញរូបឃើញអីទេប៉ុន្តែព្រះមហាមោគលានព្រះអង្គធម្មនាលមានចិត្តបាបមិនចាំបាច់ណែឯងពួនអាត្មាទេលើលោកនេះឋាននរៈក្តីឋានសួគ៌ក្តីឋានព្រំក្តីឋានអវជ័យមហានរៈយ៉ាងណាក៏អាត្មាភាពទៅដល់ដែរតម្រាំនឹងមីឯងមកពួនអាត្មាប៉ុណ្ណឹងមិនស្មានតែអាត្មាមិនឃើញហ៎កាលពីអតីតជាតិអាត្មានេះធ្លាប់កើតជាមីមានចិត្តបាបឈ្មោះថាទុស្សីមីណែព្រះមហាមុខពលានធ្លាប់កើតជាមីណាញាតិញោមឈ្មោះថាទុស្សីមីដោយសារអំពើបាបនោះដើរជ្រែកចិត្តកាលព្រះដែលមានវិភាកមុនចូលសន្ធិដ្ឋចិត្តពុទ្ធបរិស័ទឲ្យពុទ្ធបរិស័ទជេរប្រមាថព្រះអរហន្តឲ្យពុទ្ធបរិស័ទជេរប្រមាថសាវករបស់ព្រះដែលមានវិភាកសម័យមុនពេលថ្ងៃមួយធ្វើឲ្យអាត្មាភាពនោះចូលសន្ធិដ្ឋក្នុងចិត្តពុទ្ធបរិស័ទបណ្ដាលឲ្យពុទ្ធបរិស័ទយកដុំថ្មគប់ចំបសីស័ករបស់អគ្គសាវកស្ដាំទៅបែកបសីស័កហូរឈាមមកអាត្មានឹងត្រូវធ្លាក់នរកអស់សែននៃកម្មមកហើយកាលដែលនៅជាទុស្សីមីឥឡូវមីឯងបើសិនជាដឹងខ្លួនឯងមិនគួរគប់បីបំផ្លាញនូវអត្តភាពរបស់ខ្លួនឯងទៀតទេអស់ចាញាតិញោមអាចប្រដៅមីបានមីខ្មាស់ខ្លួនឯងត្រឡប់ទៅវិញបានមានរឿងដែលសម្ដែងក្នុងអត្ថកថាធម្មបទសរសើរអំពីគុណតម្លៃរបស់ព្រះមហាមោគលានជាច្រើនចុះទៅលេងឋាននរកមានចរិតនៅក្នុងឧស្សាហតនរកទៀតញាតិញោមចរិតជាភ័ស្តុតាងរបស់ព្រះមហាមោគលានឡើងទៅកាន់ឋានតាវតੰចរិតលក្ខណៈរបស់ព្រះមហាមោគលាននៅឯឋានតាវតੰតែដល់មើលវិមានបោះណន្តយោបាសកទៅដល់មើលវិមានបោះនាងទេពធីតាទៅដល់ហើយត្រឡប់មកវិញសួរព្រះព្រះអង្គថាឲ្យទៀតក្រែងមកកលៀនឯងទៅដល់ហើយចាំបាច់សួរទៅថាគាត់ធ្វើអីទៅដល់ហើយត្រឡប់មកវិញចង់បណ្ដាចិត្តរបស់មច្ឆរយៈកោសយៈសិទ្ធិនៅឯក្រុងរាជគ្រឹះដែលចិត្តកំណាញ់បំបាក់មច្ឆាតតិឲ្យទៅជាសមាតតិនាំមច្ឆរយៈកោសយៈសិទ្ធិតាំងពីក្រុងរាជគ្រឹះមកដល់ក្រុងសាវត្ថីដី45យោជឈានដល់មជ្ឈិមហានចុះពីផ្ទះដល់ហ្មងញាតិញោមដល់វត្តជេតពុនអស់ចាញាតិញោមកំឡុងរិទ្ធរបស់ព្រះមហាមោគលានដែលជាអេតតកៈផ្នែកខាងកំពូលរិទ្ធណាញាតិញោមណានេះក្នុងពុទ្ធសាសនាញាតិញោមបានជាចូលមកដល់ត្រង់នេះថ្មចង់បញ្ជាក់ប្រាប់ញាតិញោមអ្នកដែលជាឧបាសកឧបាសិកាទាំងអស់គ្នាហ្នឹងណាញាតិញោមណាញោមបជាវាចូលមកដល់ដឹងហ្នឹងកូនច្បងបាញ់មិញញាតិញោមកូនច្បងកូនបន្ទាប់ច្បងកូនបន្ទាប់ពើកូនពើគេហ្នឹងហើយព្រះអង្គបានផ្ដាំទុកក្នុងពុទ្ធសាសនាតា
សាវកទាំង4ពួកនេះអ្នកថែព្រះពុទ្ធសាសនាយើងញោមយើងនឹងណាញោមណាអាត្មាញោមឧបាសកញោមឧបាសិកានិងសាមណេរគឺជាអ្នកជួយថែព្រះពុទ្ធសាសនាកុំស្អប់គ្នាញាតិញោមកុំស្អប់គ្នាកុំនិយាយដើមគ្នាណាញាតិញោមកុំនិយាយដើមគ្នាកុំថាឲ្យគ្នាកុំនិយាយគេគ្នារវាងបងប្អូនឯងណាញោមណាបងប្អូនយើងតាញាតិញោមបងប្អូនក្រោមមលុបព្រះពុទ្ធសាសនាបិតារបស់យើងគឺបិតាវិវត្តតាគឺព្រះដ៏មានវិភាកព្រះអង្គនាំយើងឲ្យចេញចាករួចអំពីវត្តៈសង្សារចេះសាមគ្គីគ្នាដឹកនាំនាវាពុទ្ធសាសនាឲ្យឆ្ពោះទៅកាន់ទីឋានដ៏ប្រសើរញាតិញោមនិងនាំនាវាសត្វដែលយើងគ្រប់គ្នាគោរពយើងគ្រប់គ្នាជឿតាមរួចចាកទុកទាំងពួងបានអនុមោទនាហើយរួចចាកទុកទៅណាញោមណាបាទប៉ុណ្ណឹងចាស់ញាតិញោមណាការសម្ដែងពុទ្ធោទេសនារបស់ធម្មភាពក៏សំកាលវេលានឹងបញ្ចប់តែមុននឹងបញ្ចប់ពុទ្ធោទេសនាខ្ញុំកណ្ដាលធម្មភាពសូមអធិស្ឋានអំពីសំណាក់អគុណចាស់ញោមញាតិទាំងអស់សូមអធិស្ឋានក្រៃលោកការសម្ដែងពុទ្ធោទេសនាមានចំណុចគុំសំរុំលើលោកខ្វះខាតដោយបាត់បានអក្ខរចេញជាភាសាបាលីសម្ដេចអត្ថាធិប្បាយបរិយាយបង្កប់ទឹកចិត្តទឹកបតីបង្គំចាស់ញោមញាតិទាំងអស់សូមព្រះមេត្តាមេត្តាអធិស្ឋានអភ័យទោសដោយសេចក្តីអនុគ្រោះចំពោះធម្មភាពអ្នកសម្ដែងបន្តផងជាទីចុងបច្ចៈបធរសូមប្រគេនបុណ្យកុសលលោកម្ចាស់គ្រប់ព្រះអង្គជូនបុណ្យកុសលញោមញាតិទាំងអស់សូមឲ្យជាអ្នកបានប្រកបដោយសេចក្តីសុខនិងសេចក្តីចម្រើនរួចចាក់ទុកទីបំផុតនៃជាតិដល់នៅព្រះនិព្វានគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់គ្នាសូមអនុមោទនាអនុមោទនាបុណ្យអនុមោទនាមគ្គផលអនុមោទនាអញ្ញាញសង្ឃពេលអ្នកសមត្ថាធរទេសនាសន្មតចប់ប៉ុណ្ណេះឯងអេវ៉ាំងសូមពុទ្ធបរិស័ទទាំងអស់តាំងចិត្តជ្រះថ្លាស្ដាប់ព្រះធម៌ទេសនាជាបន្តទៀតសូមអនុមោទនាសូមអនុមោទនាណមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈណមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈណមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈណមត្ថុរតនតយស្សៈខ្ញុំព្រះករុណាម្ចាស់សូមលើកកំបងកងអញ្ជលីគោរពនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតគឺពុទ្ធរតន1ធម្មរតន1សង្ឃរតន1ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់ពុទ្ធពុទ្ធរោគីចេវន្តរាយាចឧបានាចេឧបតវីពុទ្ធាទិអនុភាវេណដោយអនុភាពនៃកិរិយាតាំងបត្តនមស្ការមានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះនេះកសោងកាពីបញ្ជាបងនៅឧបទ្រពឧបវន្តរាយទាំងឡាយទាំងពួងដែលកើតមានក្នុងសន្តានទឹកបតីប្រគន់ចាស់គ្រប់ព្រះអង្គទឹកចិត្តរបស់លោកពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ចង្រៃនឹងឧបទ្រពទាំងឡាយទាំងពួងនោះសូមបើវាជាចេញឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅឥតោបរង្គតហមង្គទេសសាមិទីតីអំពីការប្ររំ
ធ្វើបានតមសិកាដល់សង្ខេបបែបផ្លៃមកប៉ុណ្ណេះក៏តម្រូវដល់រូបខ្ញុំព្រះករុណាអាត្មាភាពនិងរតនានៅព្រះធម៌ទេសនាដើម្បីសម្ដែងប្រគេនចែកជូនចំពោះប្រគុណម្ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួនវេលារសៀលនេះគឺត្រូវជារសៀលថ្ងៃសុខ5កើតខែភទ្របទឆ្នាំថោះត្រីស័កពុរសករាជ2555ត្រូវនឹងថ្ងៃទី2ខែកញ្ញាឆ្នាំ2011កម្មវិធីបុណ្យនេះបានប្រព្រឹត្តទៅនៅនឹងគេហដ្ឋានរបស់ឧបាសកកេតផាន់ស្ថិតនៅនឹងភូមិភូមិឯភូមិបាងឯបាងបាងភូមិបាងឃុំដើមរឹសស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលដោយម្ចាស់ទៀនប្រធានផ្ដើមបុណ្យមានច្រើនគ្នាសូមរៀបរាប់ឈ្មោះបន្តិចសិនណាញាតិញោមបានសូមអានឈ្មោះឲ្យនៅក្នុងនឹងទាំងអស់ណាបាទឧបាសិកាធីកំសៀងកំសាងហ្នឹងហើយឧបាសិកាធីកំសាងនៅនឹងដែរឧបាសិកាជីវស៊ីយន់ឧបាសិកាហឿនម៉មលោកកេតសំណាងនិងភរិយាព្រមទាំងបុត្រលោកស្រីកេតគុន្ធានិងស្វាមីព្រមទាំងបុត្រលោកកេតស៊ីណែតត្រូវជាកូនលោកស្រីកេតលីណានិងស្វាមីព្រមទាំងបុត្រលោកកេតរីត្រូវជាកូនលោកកេតចន្ទរាត្រូវជាកូនលោកកេតសុគន្ធាគុន្ធាគុន្ធាកេតសុគន្ធាត្រូវជាកូនលោកកេតសម្បូរត្រូវជាកូនកុមារីកេតណាលិនណាត្រូវជាកូនកុមារាកេតណាលិនត្រូវជាកូនទាំងអស់គ្នានឹងបានប្រារព្ធពិធីបុណ្យខួប7ថ្ងៃនិង100ថ្ងៃឧទ្ទិសកុសលជូនចំពោះសពលោកកេតផែនទទួលមរណភាពកាលពីថ្ងៃអាទិត្យទី28ខែសីហាឆ្នាំ2011វេលាម៉ោង6ព្រឹកដោយរោគាពេទ្យក្នុងបញ្ជនមេយុ68ឆ្នាំចឹងបានទាំងអស់គ្នានឹងប្រារព្ធពិធីបុណ្យគម្រប់ខួប7ថ្ងៃនិង100ថ្ងៃដើម្បីឧទ្ទិសកុសលជូនចំពោះដល់លោកបាសកកេតខណ្ឌដែលបានទទួលមរណភាពទៅកាន់លោកខាងមុខហើយក៏បានអរតនានិមន្តខ្ញុំកណាត្មាភាពដើម្បីសម្ដែងពធទេសនាចែកប្រគេនជូនជាធម្មទានសម្រាប់ប្រគុណចាស់ញោមញាតស្ដាប់នៅទីនេះព្រមទាំងពុទ្ធបរិស័ទដែលបានស្ដាប់តាមរយៈរលកធារកាសរបស់នាទីអប់រំជីវិតតាមកណ្ដុំពុទ្ធសាសនាដើមរឹសហ្នឹងអាចដើរមកទេញាតិញោមឃុំដើមរឹសហ្នឹងឃើញតែពុទ្ធបរិស័ទទៅចូលបច្ច័យផ្សាយពធខាងឃុំដើមរឹសស្រុកកដាស្ទឹងខេត្តកដាលតែអាចដើរបាននិមន្តមកទេដើមហ្នឹងមកលើកទី1ឯងដើមរឹសហ្នឹងញាតិញោមហ្នឹងសិរឹសឯងញោមឯងហ្នឹងឯងញោមញោមឯងហ្នឹងអ្នកដើមរឹសឯងស្អាតស្អាតអ្នកដើមរឹសហ្នឹងបើភាសាបាលីថាមូលៈញោមប្រែមកទៅឫគល់ប៉ុន្តែបើយើងដាក់ថាដើមឬ
ឬក៏យើងដាក់ថាដើមនៃកុសលឬគុលរបស់កុសលបែបព្រោះណាញាតិញោមអ្នកដើមឫសហ្នឹងដាក់ឫសគល់របស់កុសលទៅចាក់ឫសកែវជាប់ដោយកុសលទាំងឡាយទាំងពួងមានអលោភៈមិនលោភមានអតោសៈមិនក្រោតមានអមោហៈមិនវង្វេងបែរនេះប៉ុណ្ណឹងអើយញោមដើមឫសមិនមើលថាកណាលឺតិចមើលកុំអៀនតិចមើលតើអាហ្នឹងមនិចប៉ាឡោខ្ញុំអាហ្នឹងអឺមុខអញ្ចឹងឯងបើមិនដែលឃើញមុខលោកហើយម្យ៉ាងទៀតគឺញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាហ្នឹងភាកច្រើនអាជឿតាភាកច្រើនមិនសូវជាច្បាស់ធរអីប្រហែលទេដោយសារអីបើលោកតាលោកតាមួយមួយទេដែលគាត់យល់ធរចម្លែកលោកយាយបែប100អីបានតា10អីទេខ្ញុំហ្នឹងមិនថាអីញាតិញោមទេណាប៉ិនអាត្មាជឿតាលោកយាយភាកច្រើនបើស្ដាប់អភិធម្មបែបងាយទេណាញោមណាញោមណាញោមណាមិនងាយទេណាដូច្នេះសំដែងធរហ្នឹងសំដែងធរយោងតាមអធិស្ស្រ័យញោមប្រុសញោមស្រីអ្នកដែលមិនសូវចេះធរឲ្យសនុកស្ដាប់គៀកប្រម៉ែប្រមូលញាតញោមឲ្យចេះស្ដាប់ធរកាលណែចេះស្ដាប់ធរដឹងតធរព្រោះហើយញាតញោមដូចយើងចេះស្ដាប់ចម្រៀងហ៎គេអ្នកតូចចិត្តអ្នកប្របាក់ចិត្តរឿងស្នេហាស្នេហឺតគេនោះគេប្រចាំចម្រៀងទៅពេលចំចំណុចគេអើយព្រោះអើយព្រោះចំណុចស្នេហាផ្អែមល្ហែមគេនឹងគេដឹងតព្រោះញោមនឹងពេលដែលញោមតូចចិត្តញោមខូចចិត្តញោមមកស្ដាប់ធម៌ដឹងដល់ព្រោះដូចគ្នាហើយស្ដាប់ចម្រៀងញោមស្ដាប់ហើយពិចារណាក្នុងបទចម្រៀងនោះយ៉ាងណាស្ដាប់ធម៌នឹងពិចារណាក្នុងធម៌ដែរទៅណាញាតិញោមពិចារណាក្នុងធម៌ដែរទៅចម្រៀងព្រោះបានត្រឹមតែមកព្រោះតែប៉ុណ្ណឹងតែរឿងបានបន់គ្មានបានបន់ទេញាតិញោមតែធម៌អាចព្រោះក្តីមិនព្រោះក្តីអ្នកស្ដាប់ធម៌បានអានិសង្ស5យ៉ាងញោមហើយចង់បានអានិសង្ស្នឹងបានអង្គុយស្ដាប់ធម៌ណាញោមដើមឫសណោះមែនទេចង់បានបន់ចង់បានអានិសង្ស្ទាំងញោមប្រុសទាំងញោមស្រីទាំងញោមចាស់ចាស់ញោមក្មេងក្មេងកើតមកបានជាកំណើតមនុស្សគ្រប់គ្នាញាតិញោមរឿងដែលថាកើតមកហើយអ្នកណារស់នៅអមតៈគ្មានទេលើលោកនេះមែនទេញាតិញោមមែនលើលោកណាលើប្រសក់ក៏អញ្ចឹងដែរអើទាំងប្រសក់ទាំងលោកលើលោកកសន្នវិសយើងនេះគ្មានអ្នកណាម្នាក់រស់ជីវិតអមតៈទេសំបីព្រះមហាមោគលានណាញាតិញោមអាសម្ដែងពីម្សិលហ្នឹងតអំពីព្រះមហាមោគលានប្រវត្តិរបស់លោកបន្តិចព្រះមហាមោគលានកំពុលរិទ្ធតែទីបំផុតត្រូវចោល500នាក់កាត់ច្រាំដោយប្រហុកអញ្ចឹងញាតិញោមកំពុលរិទ្ធណាព្រះមហាមោគលានហ្នឹងគឺជាអគ្គសាវកឆ្វេងអេតតគៈផ្នែកខាងមានរិទ្ធព្រះមហាមោគលានចង់ហោះទៅឋានសួគ៌ទៅឋានសួគ៌បានចង់ហោះសំដែងបតិហាយកភ្នំដាក់នៅលើស្មាទាំងសងខាងក៏បានយកផែនដីប្រតិពីទាំងមូលដាក់នៅលើបាតដៃ
យកបរិស័ទពជាកសិករពុទ្ធបរិស័ទទាំងអស់ដាក់លើដៃម្ខាងទៀតក៏ព្រះមហាមុខលានធ្វើបានញាតិញោមនានសំដែងច្រើនដែលព្រះដ៏មានពភាកព្រះអង្គកោតសរសើរព្រះមហាមុខលានគឺជាអ្នកកំពូលខាងរិទ្ធមានសម័យថ្ងៃមួយព្រះមហាមុខលានហ្នឹងឡើងទៅកាន់ឋានតាវតੰញាតិញោមទៅកាន់ឋានតាវតੰត្រង់វិមានរបស់នាងធីតាទេវធីតាមួយរូបឃើញវិមានស្រស់ស្អាតដូច្នេះទេពតាទេវធីតាហ្នឹងចុះមកឃើញព្រះមហាមុខលានថ្វាយបង្គំលោកថ្វាយបង្គំមកសួរបើប៉ិតលោកម្ចាស់ដល់ចម្រើនតើលោកម្ចាស់ទៅនិមន្តមកពីទីណាហ្នឹងព្រះមហាមុខលានថាអាត្មាមកពីមនុស្សលោកអាត្មាឆ្ងល់ចុះបានចំណែកនៃបុណ្យអីហ្នឹងបាននាំគ្នាមកកើតឋានសួគ៌គ្រប់របស់គ្នាអញ្ចឹងសិទ្ធិទេវធីតាអញ្ចឹងអត់មានទេវបុត្រទេណាញោមសិស្សស្រីស្រីអញ្ចឹងបាននិយាយយាយច្រើនបាត់តាតាអស់ណាយាយណោណាយាយណោតោះផ្អែមបន្តិចមែនកណានៅកន្លែងព្រះមហាមុខលានដែលលោកឡើងទៅឋានសួគ៌ហ្នឹងឋានតាវតੰហ្នឹងទេវធីតាច្រើនញោមមកថ្វាយអង្គមលោកទេវបុត្រអត់មានទេមិនដឹងទៅណាអស់ទេដូចយើងឥឡូវនឹងចឹងរត់ទៅអស់ហើយនៅខ្លះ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 ហ្នឹងបែបសត្វទេវបុត្រទេតាកំភៃទៅហ្នឹងសម1000អ្នកបរិវារក៏លើពេលហើយព្រះមហាមុខលានលោកសួរសួរទេវធីតាម្នាក់ម្ដងម្នាក់ម្ដងសួរថាតើបានបំពេញបុណ្យអីបានមកកើតនៅទីនេះទេពតាទេវធីតាខ្លះអៀនណាញាតិញោមអៀនយ៉ាងម៉េចបនវាតិចពេកបានទៅកាន់ឋានសួគ៌នឹងប្រាប់ព្រះមហាមុខលានវាអៀនខ្លួនឯងទៅបានសម្ភាសម្ដងមួយម្ដងមួយទេពតាមួយឆ្លើយថាខ្ញុំព្រះអង្គអត់បានធ្វើអីទេលោកម្ចាស់ហើយគ្រាន់តែរក្សាពាក្យសច្ចៈជាប់លាប់ល្អប៉ុណ្ណោះបានមកកើតឋានសួគ៌ណែញោមឯងស្ដាប់បានទេញោមទេពតានឹងថាគ្រាន់តែរក្សាពាក្យសច្ចៈមិនកុហកគេសោះបានមកឋានសួគ៌បានមកទេវលោកអសំភារទេវតាមួយនឹងហើយព្រះមហាមុខលានសួរទេពតាទេវធីតាមួយទៀតបានបននឹងដោយសារអីបនដែលកើតឡើងមកគ្រាន់តែបំរើមេតាបេតាទេបានមកឋានសួគ៌ដែរតែញាតិញោមទៅសួរទេពតាមួយទៀតទេវធីតានឹងប្រាប់ថាខ្ញុំម្ចាស់បានមកកាន់ទីនេះដោយខ្លះប្រគេនផ្លែឈើខ្លះប្រគេនទឹកសម្រាប់ពលមាត់ចំពោះវិខុសង្ឃខ្លះប្រគេនចង្ហាន់បណ្ឌបាទខ្លះប្រគេនលៀកខ្លះប្រគេនបាយក្តាំងខ្លះប្រគេននេះប្រគេននោះសម្ភារទេវធីតាទាំងអស់បានចំណែកនៃបុណ្យហ្នឹងបានទៅកាន់ស្ថានសួគ៌ណាញាតិញោមយ៉ាងមើលគេធ្វើដល់បណ្ដឹងសោះណាញោមណាខ្លះប្រគេនដល់ផ្លែឈើបានទៅឋានសួគ៌ដែរចុះតម្រាំយើងអង្គុយបត់ជើងម្លឹងមិនឲ្យទៅហ្មិចណាញោមមែនទេទៅអស់ទៅហើយអឺអញ្ចឹងសម្ភាររបស់ព្រះមហាមុខលានហ្នឹងពេលដែលលោកជ្រាបនៅហេតុការប៉ុណ្ណឹងតើអោណបុណ្យកុសលមិនតិចទេដែលមនុស្សបំពេញហើយបានទៅកាន់ទេវលោកដោយយើងដាំដើមស្វាយអញ្ចឹងដាំស្វាយផ្លែមួយគ្រាប់តើដែលដែលស្វាយនឹងដុះឡើងដើមធំមកផ្លែប្រមាណផ្លែញាតិញោមផ្លែមួយគ្រាប់វិញហ៎ស្វាយផ្លែវិញមួយគ្រាប់ហ៎ផ្លែច្រើនណាញោមណាយ៉ាងណាមិញបុណ្យនឹងដែលដាំហើយអញ្ចឹងញាតិញោមក្រាន់រសាពាក្យសច្ចៈមួយ
បានទៅទេវលោកដូចយើងដាំដើមស្វាយមួយគ្រាប់តែផ្លែមកមិនមែនតែមួយផ្លែទេញោមដាំអីក៏ដោយផ្លែមៀនគ្រាប់មៀនសាវម៉ៅទុរេនផ្លែប៉មផ្លែអីក៏ដោយបីដូចជាញោមដាំបនដូចគ្នាពេលអំណាចនៃឲ្យផលក៏មិនតិចដែរញាតិញោមយ៉ាងណាមិញមិនមែនតែបនទេបាបដូចគ្នាណាញោមបាបពេលដាំតិចឲ្យផលក៏ច្រើនដូចគ្នាព្រះមហាមុគលានលោកសាក់សួរទេវធីតានឹងចប់សពគ្រប់ហើយលោកត្រឡប់ពីឋានតាវតឹងចូលមកកាន់សំណាក់ព្រះដ៏មានពភៈស្គាល់ព្រះដ៏មានពភៈហ្នឹងញាតិញោមស្គាល់ទេអត់ស្គាល់ទេស្គាល់ព្រះពុទ្ធទេចុះស្គាល់ព្រះសម្មាសម្ពុទ្ធទេចុះស្គាល់ព្រះចិន្តស្រីស្គាល់ព្រះវិចិត្រមីស្គាល់ព្រះភគវីស្គាល់ព្រះវិជាចរណៈសម្បានោស្គាល់ព្រះសុគតោស្គាល់ព្រះលោកវិទូតែមួយតើអើព្រះអរហង្គសម្មាសម្ពុទ្ធោវិជាចរណៈសម្បានោសុគតោលោកវិទូអនុត្តរោបរិសតមសារថិនឹងសែពនាមរបស់ព្រះអង្គទៅហៅព្រះអង្គមួយណាក៏បានដែរណាញាតិញោមណាតែពនាមដែលពេញសិតតែម្ដងដែលច្រើនក្នុងចម្ពូទ្វីបគេស្គាល់ថាព្រះសមណៈគោដំណែញាតិញោមស្ដាប់បានអត់ញោមព្រះមហាមោគលានជាអគ្គសាវកខាងឆ្វេងពេលដែលចូលមកក្នុងសំណាក់នៃព្រះដ៏មានពភៈជាអង្គម្ចាស់ពេលដែលចូលមកដល់ហើយញាតិញោមយករឿងហ្នឹងទៅទូសួរចំពោះព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ផន្តេភគវាបបិទ្ធព្រះដ៏មានពភៈដល់ចម្រើនគ្រាន់តែបំពេញនូវពាក្យសច្ចៈមួយបានទៅឋានសួគ៌មែនឬព្រះអង្គគ្រាន់តែប្រគេនផ្លែឈើគ្រាន់តែប្រគេនទឹកខ្ពុលមាត់ឈើស្ទន់គឺឈើចាក់ថ្មីនឹងក្តីបាយក្តាំងក្តីលាជក្តីប្រគេនប៉ុណ្ណឹងអាចទៅឋានសួគ៌បានទេព្រះអង្គពេលនោះព្រះដ៏មានពភៈជាអង្គម្ចាស់នៃយើងព្រះអង្គទ្រង់ត្រាស់ថាមនាលមោគលានគ្រាន់តែឯងទៅសម្ភាសទេវតាហើយតាចាំបាច់អ្នកឯងមកសួរទៅថាគុតធ្វើអីអ្នកឯងឃើញទេវតាដែលទទួលអំណាចនៃបននឹងហើយតាអ្នកឯងចាំបាច់មកសួរទៅថាគុតអីបននឹងវាឲ្យផលមកអញ្ចឹងអ្នកញាតិញោមស្ដាប់បានទេញាតិញោមនឹងដែលព្រះដ៏មានពភៈព្រះអង្គទ្រង់ត្រាស់ឆ្លើយតបជាមួយនឹងពពួកជាមួយនឹងព្រះមហាមោគលានដែលព្រះមហាមោគលានលោកមានរិទ្ធអំណាចឡើងទៅកាន់ស្ថានសួគ៌បងមានរិទ្ធអំណាចចោះទៅកាន់នរោញាតញោមរិទ្ធណាចោះទៅកាន់នរោឧសតនរោពេលដែលទៅដល់ឋាននរោដល់ទីណាកន្លែងណាលោកដើរទស្សនាដើរមើលសត្វនរោទាំងឡាយពេលដែលព្រះមហាមុគលានលោកទៅដល់កំពង់ទៅរងទុកយ៉ាងក្រៃលែងពេលនោះលោកនិមន្តទៅដល់ទីនោះសត្វនរោស្រាក់ស្រានទុកពេលនិមន្តផុតវិញបានទុកវិញពេលទៅដល់កន្លែងទុកមួយដល់កន្លែងមួយទៀតសត្វនរោរួចទុកម្ដងទៀតចឹងការទស្សនារបស់លោកក្នុងឋាននរោឈ្មោះថាឧសតនរោក៏លោកបានទៅដែរញាតិញោមប៉ុន្តែមានពពួកនរោទាំងឡាយពពួកប្រែទាំងឡាយបានផ្ដាំព្រះមហាមុគលានតាលោកម្ចាស់ពេលលោកម្ចាស់ត្រឡប់ទៅវិញសុំលោកម្ចាស់យកដំណឹងនេះទៅប្រាប់កូនចៅរបស់ខ្ញុំម្ចាស់ផងនៅស្រុកនេះតំបន់នេះថាខ្ញុំម្ចាស់នឹងបានមកកើតនរោបានមកកើតប្រែត
ដោយសារតែការរកស៊ីចិញ្ចឹមចំពោះកូនប្រុសកូនស្រីសំលោកម្ចាស់ត្រឡប់ទៅវិញប្រាប់ឲ្យកូនប្រុសកូនស្រីបងប្អូនទាំងអស់ធ្វើបុណ្យឧទ្ទិសឲ្យខ្ញុំព្រះករុណាដែលរងទុក្ខវេទនានៅទីនេះផងហ្នឹងឯងញាតិញោមយើងនឹងក៏អត់រួចខ្លួនដែរញោមកុំថារួចខ្លួនយើងហ្នឹងក្រែងលោញាតិញោមប៉ុន្តែកាលនោះមានព្រះមហាមោគលានក៏នាំសារឥឡូវនេះគ្មានអង្គណាទៅនាំបានទេតាអាត្មាទៅរួចទេញាតិញោមប៉ុន្តែយើងគួរគិតពិចារណាមើលញាតិញោមនៅរួចទាំងឡាយប្រែទាំងឡាយផ្ដាំព្រះមហាមោគលានសំលោកម្ចាស់ត្រឡប់ទៅវិញទៅប្រាប់កូនខ្ញុំកណាផងខំរស់ស៊ីដើម្បីវាខំចាំវាឥឡូវនឹងមកកើតប្រែតមកកើតនៅរួចកុំអើយឃើញធ្វើបន់ឲ្យសោះមិនតិចក៏អត់ឃើញដែរចិត្តដល់ខ្ញុំបាន់ទៀតហ្នឹងមែនទេញោមតែដល់ខ្ញុំបាន់កំសត់ទៀតទេញោមកុំសប្បាយចិត្តណាខ្ញុំបាន់ណាត្រូវកំសត់ណាហើយផ្ដាំកូនកូនណាតាន់ម៉ែអាចនិយាយរកកូនបានណាបើសម័យព្រះមានព្រះមហាមោគលានគ្រាន់ផ្ដាំឥឡូវអត់ទេផ្ដាំនៅរស់ហើយចៃដន់ម៉ែស្លាប់ទៅឪស្លាប់ទៅអាសាទៅវត្តឲ្យញឹកបន្តិចបើម៉ែបើឪទៅកើតប្រែតពឹងលើកូនចៅធ្វើបន់ឲ្យអាចផ្ដាំបានទេញោមណាកុំក្រាន់បើទេអត់ទេកណាអត់មានស្លាប់ទៅទៅកើតប្រែតទេកណាដឹងឲ្យទៅឋានសួគ៌តើអាយុបន្តិចណាញោមញោមព្រោះរឿងជីវ័នតែចិត្តដែលប្រព្រឹត្តទៅកាលពីមុនដែលញោមមិនទាន់នឹងជីវ័នដែលយើងមិនទាន់ចេញចាក់រូបទៅកាលពីយើងនៅពេញកម្លាំងណាញាតិញោមកាលដែលយើងធ្លាប់ចិញ្ចឹមបុត្រធ្លាប់ចិញ្ចឹមកូនប្រុសស្រីញាតិញោមថ្មែជឿទាំងញោមអាត្មាទាំងញាតិញោមសត្វតែធ្លាប់បំពេញបាបដើម្បីចិញ្ចឹមកូនហ្នឹងមែនទេយាយយាយមែនអត់សត្វតែបំពេញបាបដើម្បីចិញ្ចឹមកូនហ្នឹងថ្មាកើតមិនទាន់បុះឃើញញោមថ្មាអញ្ចឹងឯងធ្វើសុខចិត្តធ្វើអំពើបាបដើម្បីតែយកទ្រព្យរបស់ទាំងអស់ហ្នឹងឲ្យជីវិតកូនហ្នឹងរស់រៀនបានយកមកឲ្យកូនស៊ីយកមកឲ្យកូនបរិភោគខ្លួនឯងសុខចិត្តអត់មាត់ខ្លួនឯងញាតិញោមសុខចិត្តអត់មាត់ខ្លួនឯងឲ្យតែបានកូនប្រុសឲ្យតែបានកូនស្រីជាទីស្រឡាញ់របស់គាត់បានបរិភោគខ្លួនឯងអត់ក៏អត់ចោះមែនទេញោមចិត្តជាម្ដាយចិត្តជាឪពុកអញ្ចឹងហើយហ៊ានធ្វើបាបសពគ្រប់ទាំងអស់ហ្នឹងដែលស្លាប់ទៅដែលយើងមើលមិនឃើញញាតិញោមអញ្ចឹងហើយបានឲ្យចម្រើនធម៌ទៅរឿយរឿយស្ដាប់ធម៌រឿយរឿយធ្វើចិត្តហ្នឹងឲ្យវាត្រជាក់ធ្វើចិត្តហ្នឹងដើម្បីបំពេញនូវសេចក្តីល្អក្រៃលោកផ្្លាត់សតិអារម្មណ៍ទៅកើតទីហ្នឹងព្រះមហាមោគលានលោកនាំសារអញ្ចឹងមកបានញាតិញោមទៅនាំតំណឹងមកបានថាណែកូនចៅស្រុកណែមាតាបិតារបស់ខ្លួនបានមកកើតទីដថោកទៀតកូនចៅស្រុកណែមាតាបិតាមកកើតនៅទីនេះត្រង់ណែរហូតញាតិញោមពេលដែលព្រះមហាមោគលានលោកនិមន្តត្រឡប់អំពីឧសតៈនរៈមកវិញបានទទួលដំណឹងអំពីសត្វនរៈក្តីដែលរងទុក្ខធ្ងន់រងទុក្ខស្រាលក្តីដែលប្រាប់ចំពោះកូនចៅដែលត្រូវមានសាច់សាលហិតដែលទៅកើតនៅក្នុងទីនោះកូនចៅសម័យនោះគេតក់ស្លុតក្នុងការធ្វើបុណ្យនឹកឃើញឪពុកម្ដាយទៅកើតប្រែតកើតនរៈចឹងភាពអស្ចារ្យរបស់ព្រះមហាមោគលានចង់ទៅឋានសួគ៌ក៏បានចង់ទៅឋានព្រហ្មក៏បានចង់ទៅប្រែតក៏បានចង់ទៅនរៈក៏បាននេះដែលព្រះអង្គកោតសរសើរ
ព្រះមហាមោគលានគឺជាអ្នកដែលកំពូលរឹតក្នុងព្រះសាសនាញោមណាបើគេសួរញោមតាមើយាយកាន់សាសនាអីខ្ញុំកាន់សាសនាពុទ្ធណែញោមមែនអត់កាន់ពុទ្ធអត់កាន់ពុទ្ធសាសនាអត់ហ្នឹងហើយហើយគេសួរទៀតមើយាយកាន់ពុទ្ធសាសនាប្រមាណឆ្នាំហើយតាំង379មកកាន់ដល់រហូតណាឡូវហ្នឹងណែញោមហើយគេសួរទៀតមើកាន់សាសនាពុទ្ធមានអង្គរៈហ្នឹងខាងឆ្វេងខាងស្ដាំពនាមអីខ្លះឆ្លើយថាម៉េចញោមបើយើងនិយាយឥឡូវយើងនិយាយតែអង្គរៈបើយើងនិយាយសម័យព្រះនិយាយតែអគ្គសាវកស្ដាំឲ្យឆ្វេងអគ្គសាវកស្ដាំពនាមអីតាតាកុំឲ្យប្រយ៉ងសួរយាយយាយឯងអគ្គសាវកស្ដាំពនាមអីញោមយាយអើញោមដើមរឹសឃើញទេថាមែនហ៎អានណោះខុសឆ្ងាយទេអើណែណាមើឲ្យតែយាយណាថារួចនឹងឲ្យបន្ទុកមកលៀនហ្នឹងហ៎ហ្នឹងបានត្រូវហ្នឹងញាតញោមហ្នឹងព្រះសរីបុត្រជាអគ្គសាវកស្ដាំអគ្គសាវកស្ដាំហើយព្រះអង្គតែងតាំងព្រះសរីបុត្រគឺជាអ្នកអេតតកៈកំពូលខាងមានបញ្ញាភ្លៀងមរាវរាប់អស់តណក់ទឹកភ្លៀងញាតញោមចុះអ្នកណាខាងឆ្វេងញាតញោមញោមក្រោយចង់អ្នកឯងទៅណាទៅនោះបាច់សួរទេទេទេមែនទេទេចាំបាច់សួរទៅអីតើព្រះមហាមោគលានជាអគ្គសាវកឆ្វេងហើយលោកកំពូលខាងមានរិទ្ធញាតញោមចង់ដោយការចាញ់ចំពោះណន្តោបណ្ណន្តក្តីព្រះអង្គប្រមាណមើលនៅឧបនិស័យសត្វតើណន្តោបណ្ណន្តនេះគួរនឹងអ្នកណាដែលជាវិស័យក្នុងការបង្ក្រាបណន្តោបណ្ណន្តនេះគ្រីបានមើលទៅមានតែព្រះមហាមោគលានកំពូលរិទ្ធបានញាតញោមអាចបង្ក្រាបក្នុងការផ្សព្វផ្សាយសាសនាបានណាកាលនោះព្រះដ៏មានពភាព្រះអង្គនិមន្តទៅឯដោអាកាសសាវកព្រះអង្គទៅជាមួយណន្តោបណ្ណន្តនេគរីកំពុងតែនិមិត្តខ្លួនឯងសប្បាយរីករាយងើយទៅលើឃើញសាវកមានព្រះដ៏មានពភាជាដើមផុសកាត់ប្រស័យស័ករបស់គេគេដែរអីសាមណៈអស់នេះមិនព្រមដើមដីទេសុកចិត្តហោះកាត់ក្បាលឯងឲ្យធូលីធ្លាក់លើក្បាលឯងខំញាតញោមនិមិត្តខ្លួនឯងជានាគរុំព័ទ្ធរហូតដល់ភ្នំព្រះសម័យរុំព័ទ្ធហើយព្រះដ៏មានពភាព្រះអង្គត្រាស់ទៅព្រះមហាមោគលានតាមនាលមោគលានចូលអ្នកបង្ក្រាបណន្តោបណ្ណន្តនិករាជឲ្យមានសមាទិដ្ឋិវិញផងព្រះមហាមោគលាននិមិត្តខ្លួនឯងជានាគដូចគ្នាញាតញោមនិមិត្តខ្លួនឯងជានាគនាគនោះណន្តោបណ្ណន្តទៅចេញផ្សែងមកព្រះមហាមោគលាននាគដូចគ្នានិមិត្តខ្លួនចឹងដូចគ្នាចេញផ្សែងដូចគ្នាចេញភ្លើងមកព្រះមហាមោគលានចេញភ្លើងដូចគ្នារហូតដល់ពាត់ជុំវិញភ្នំព្រះសម័យព្រះមហាមោគលាននិមិត្តខ្លួនឯងពាត់ពេញលើណន្តោបណ្ណន្តនិករាជរិទ្ធយ៉ាងណាក៏ដោយព្រះមហាមោគលានអាចប្រក្រាបបានណាញាតញោមរហូតរាប់នៃការសំដាយរិទ្ធបរិហារនឹងមានច្រើនបែបច្រើនប្រការទីបំផុតព្រះមហាមោគលានចូលទៅក្នុងពោះរបស់ណន្តោបណ្ណន្តនិករាជចូលសន្ធិដ្ឋក្នុងនោះអត់ចេញញាតញោមទាត់ធាក់ទាត់ធាក់ក្នុងពោះវៀនក្នុងពោះតាំងក្នុងពោះរបស់ណន្តោបណ្ណន្តនិករាជនឹង
រហូតដល់ពេលចេញពីមាត់របស់អនន្តវណ្ណនេករាជនិមិត្តคล้ายជាសត្វគ្រុឌហើយនេះឯគ្រុឌនេះកាលណាឃើញគ្រុឌដឹងដរុឌដែរញាតិញោមដល់និមិត្តសត្វគ្រុឌសូមចោះចាញ់ទៅទៅបានដល់នៅការជាទីពឹងទីរលឹកអំពីសំណាក់ព្រះមហាមោគលានពេលនោះព្រះដ៏មានពភៈព្រះអង្គទ្រង់ត្រាស់នៅនឹងសម្ដែងប្រោះចំពោះអនន្តវណ្ណនេករាជហើយមានសមាទិដ្ឋិវិញឈប់មានមិច្ឆាទិដ្ឋិយល់ខុសដូច្នោះនេះដោយរិទ្ធិបរិហាររបស់ព្រះមហាមោគលានដែលមានរិទ្ធបង្ក្រាបអ្នកដែលខ្លាំងខ្លាំងបានញាតិញោមបើយើងគិតឥឡូវថាអ្នកដែលពូកែដើម្បីបង្ក្រាបក្នុងប្រសាសនាសម័យយើងឥឡូវគឺអត់មានអ្នកដែលមានរិទ្ធដូច្នោះទេប៉ុន្តែសម័យព្រះមានព្រះមហាមោគលានញាតិញោមថ្ងៃមួយទៀតរឿងសេដ្ឋីឈ្មោះមេឆេរយៈកោសយៈសេដ្ឋីព្រះមហាមោគលានទៅបក្រាបបានទៀតធ្លាប់តែមានមេឆាទិដ្ឋិឲ្យទៅជាសមាទិដ្ឋិទៅនាំអំពីក្រុងរាជក្រឹសចម្ងាយដី45យោជន៍ហើយឈានតាមចង្ហៀនឲ្យទៅសល់ផ្ទះរបស់មេឆេរយៈកោសយៈសេដ្ឋីជាប់ជាមួយនឹងវត្តចេតពនក្រុងសាវត្ថីញាតិញោមមើលចុះពីលើផ្ទះមកដល់កន្លែងវត្តចេតពនទៅមកដំបងឡៃគេធ្វើនំចាក់អំបែងញាតិញោមទៅលើប្រាសាទ7ជាន់គិតថាជាមួយនឹងភរិយាធ្វើនឹងទៅកុំឲ្យក្លិនវាឈ្ងុយទៅគេមកសុំវារិះដល់ប៉ុណ្្នឹងញាតិញោមទៅរិះដល់ប៉ុណ្្នឹងខ្លាចគេមកសុំធ្វើគ្នាគាត់ពីរនាក់ប្តីប្រពន្ធនឹងទៅស្រាប់តែព្រះមហាមោគលានលោកទៅឈរថ្មឹងក្បែរទ្វារហ្នឹងញោមអីលោកនេះវៃឯងខំមកធ្វើជាន់ទី7នឹកឃើញតែបាត់មនុស្សបែរមកលោកមកបិណ្ឌបាត់នេះទៀតហ្នឹងហើយទើបបានសម្ដែងរិទ្ធបដិហាច្រើនដោយមេឆេរយៈកោសយៈចថៃឲ្យចង្ក្រមលើអាកាសក៏ព្រមចង្ក្រមតាមឲ្យធ្វើនេះក៏ធ្វើតាមតែមិនព្រមដាក់នៅនំហ្នឹងឲ្យទេទើបនិមិត្តឲ្យឆេះប្រាសាទញាតិញោមតើនិមិត្តឆេះប្រាសាទបានថាឥឡូវលោកឯងឈប់ទៅចាំខ្ញុំឲ្យនំបន្តិចញាតិញោមមែនឲ្យលោកដាក់រិទ្ធលែងឲ្យឆេះប្រាសាទទៅចាំឲ្យនំបន្តិចដល់ពេលប្រាប់ប្រពន្ធណាឯងអានំចាក់មុនហ្នឹងកុំអាលឲ្យអាហ្នឹងធំធំដាក់មិនសៅតែមកប៉ក់បានឯងប្រគេនលោកហ្នឹងទៅលោកហ្នឹងតែបានតែមិនបន្តិចទៅបាត់វិញឯងព្រះមហាមោគលានដឹងតាមមកតក់នឹងក្រោយនឹងដឹងតែគេឲ្យឯងហើយនិមិត្តរិទ្ធញាតញោមដោយកម្លាំងនៃរិទ្ធមកតក់មែនរីកឡើងពេញឆ្នាំងញាតញោមតោះហើយមេឆេរយៈកោសយៈសេដ្ឋីថាណែម៉ែវាអាធំក្រោយនឹងកុំឲ្យឲ្យអាមុនវិញអានេះធំយកអាមុននឹងយកមកទុកវិញឲ្យអាក្រោយនោះព្រះមហាមោគលានដឹងតែគេឲ្យហើយនិមិត្តអាក្រោយនោះឲ្យជាប់ជាមួយអាមុនទៀតញាតញោមទាញពីអ្នកប្តីប្រពន្ធទាញមិនដាច់នំនឹងទាញទៅទាញមករហូតដល់វាអស់កម្លាំងលែងឃ្លានញាតិញោមទាញអត់ដាច់នំអាប្រគេនលោកអស់ដំងតែឡពេលយកមកប្រគេនព្រះមហាមោគលានលោកថាប្រគេនអាត្មាអាត្មាអត់ទទួលទេតែមកចំហមមកព្រឹកហើយតែប្រគេនតែមិនទទួលចាលោកណាដែលទទួលចាឥឡូវចង់ប្រគេនអាត្មាទៅជាមួយអាត្មាសុខចិត្តទៅថ្វាយព្រះសាស្តាជាអង្គម្ចាស់ព្រះអង្គនៅវត្តចេតពនឯណោះដែលខាត់ពិខុសង500អង្គមកឲ្យតាណាទេចាំឲ្យឆាន់នំរបស់លោកសិទ្ធីហ្នឹងណាតើលោកម្ចាស់ហើយដីពីក្រុងរាជក្រឹសដល់ក្រុងសាវត្ថីដី45យោជន៍ហើយឥឡូវហ្នឹងចិត្តហួសពេលឆាន់ឲ្យទៅមិនទាន់លោកម្ចាស់ឆ្ងាយណាហើយព្រះមហាមោគលានលោកសួរតើលោកសិទ្ធីចង់ទៅឬក៏មិនចង់ទៅថាខ្ញុំកណា
ចង់ទៅហើយបើចង់ទៅគឺពិតជាទាន់ម៉ោងឆានណាអញ្ចឹងលោកនិមិត្តទីផ្លូវហ្នឹងគេហៅថាពង្រួញដៃហ្នឹងញាតិញោមផ្ទះរបស់លោកសេដ្ឋីមច្ឆរិយកោសយៈសេដ្ឋីនៅក្រុងរាជគ្រឹះវាទៅដល់វត្តជេតពន45យោជហើយមួយយោជវា16គីឡូញាតិញោមដល់ទៅពេលហើយឲ្យកម្មចន្ទើផ្ទះហ្នឹងដាក់មុខខ្លោងទ្វារវត្តជេតពនហ្នឹងអញ្ចឹងពេលដែលចុះពីប្រាសាទគាត់មកដល់ជើងវត្តជេតពនហ្នឹងទៅប្រគេនលោកឆានស្រួលទៅញាតិញោមមើលនេះរិទ្ធដែលព្រះមហាមោគលានបង្ក្រាបមនុស្សមិច្ឆាទិដ្ឋិឲ្យទៅជាសមាទិដ្ឋិបានញាតិញោមមើលប៉ុន្តែសម័យនោះមានឈ្មោះល្បីរន្ទឺគឺព្រះមហាមោគលានកំពូលផ្នែកខាងរិទ្ធតែមានសាសនាមួយញាតិញោមអន្តេរថៃត្រូវលៀបសការៈទាំងឡាយធ្លាក់ចុះគេឈ្មោះរបស់ពួកអាក្រាតកាយក៏ត្រូវធ្លាក់ចុះសាបសូន្យបាត់បង់លៀបសការៈអញ្ចឹងគេពិភាក្សាគ្នាឥឡូវយើងនឹងវិនិច្ឆ័យហើយយើងនឹងអន្តរាយហើយយើងមិនដឹងថាបានដល់ណាជាទីពឹងទីរលឹកបើសិទ្ធិក្តីស្ដេចក្តីនិមឺនក្តីមុខមន្ត្រីក្តីគេទៅជឿក្នុងសាសនារបស់សមណគោតមអស់ហើយលោកយាយវិសាខាក៏អ្នកមានអនាថបិណ្ឌក៏អ្នកមានព្រះមហាក្សត្រទៅអស់ហើយឥឡូវហ្នឹងយើងអស់ហើយលៀបសការៈគេលែងជឿសុបហើយគេសួរថាចុះអ្នកណាណ៎ដែលក្នុងសាសនាសមណគោតមហ្នឹងតើមួយណាដែលប្រកែកជាងគេធ្វើឲ្យបរិស័ទហ្នឹងប្រកែកជឿម្ល៉េះធ្វើឲ្យបរិស័ទហ្នឹងដឹងហេតុដឹងផលធ្វើឲ្យបរិស័ទហ្នឹងស្រឡាញ់ពេញចិត្តម្ល៉េះតើបានសួរពួកអាក្រាតដូចគ្នាហ្នឹងពួកអន្តេរថៃដូចគ្នាហ្នឹងសួរម្នាក់ទៀតម្នាក់មិនដឹងសួរម្នាក់ទៀតម្នាក់មិនដឹងសួរអ្នកដតីទៀតអ្នកដតីមកក្រុមទៀតថាខ្ញុំដឹងបានជាសាសនារបស់សមណគោតមក្រុមសមណគោតមហ្នឹងឲ្យសិទ្ធិឲ្យខ្សាត់ឲ្យនិមឺនមុខមន្ត្រីអីគេគោរពបូជាច្រើនដោយសារព្រះមហាមោគលានព្រោះមហាមុគលៀននឹងប្រកែកណាទៅឋានសួគ៌ទៅឋានសួគ៌មែនហើយទៅប្រាប់ទៅឋានសួគ៌នឹងយ៉ាងម៉េចយ៉ាងម៉េចមនុស្សដែលធ្វើបុណ្យទៅកើតឋានសួគ៌នឹងយ៉ាងម៉េចយ៉ាងម៉េចគេត្រឡប់ទៅប្រាប់មនុស្សវិញបានហើយបើគេទៅប្រែទៅនរកគេទៅបានទៀតទៅធ្វើឲ្យមនុស្សទាំងឡាយនឹងបាក់ស្បាតលែងធ្វើបាបធ្វើតែបុណ្យលែងជឿក្នុងសាសនាយើងជឿទៅក្នុងពួកសមណគោតមអញ្ចឹងយើងគួរណាធ្វើលបងយ៉ាងម៉េចឲ្យគេសម្លាប់ព្រះមហាមុគលៀនចោលណែញាតិញោមប្រកែកយ៉ាងណាក៏ដោយក៏នៅមានអ្នកយាយីដែរណាញាតិញោមញោមស្ដាប់ប្រវត្តិព្រះអរហន្តមួយអង្គហ្នឹងទៅញោមញ៉ាំងសទ្ធាចិត្តឲ្យជ្រះថ្លាហើយកើតនៅសេចក្តីជ្រះថ្លាជាមួយលោកតើក្នុងកាលនោះយ៉ាងម៉េចពេលដែលគេពិភាក្សាគ្នាហើយគេប្រជុំគ្នាហើយតើតើយើងគួរនឹងធ្វើយ៉ាងម៉េចអាចសម្លាប់ព្រះមហាមោគលានចោលបានបើសម្លាប់មោគលានស្លាប់ទៅអស់ហើយពុទ្ធសាសនាសមណគោតមគ្មានណាប្រកែកអាចទៅឋានសួគ៌ទៅឋាននរកប្រែទៀតទេអញ្ចឹងយើងធ្វើយ៉ាងម៉េចសម្លាប់ព្រះមហាមោគលានឲ្យបានពេលនោះញាតិញោមគេរកបានប្រាក់រៃអង្គាសគ្នាពួកអន្តេរថៃអ្នកបុស្សអាក្រាតនឹងរៃអង្គាសគ្នាទៅបានចំនួន1000កហបណៈ1000កហបណៈទៅជួលពួកចៅ500អ្នកញាតិញោមចៅនឹងជំនាញខាងសម្លាប់មនុស្សហើយចៅនឹងស៊ីឈ្នួលតែសម្លាប់មនុស្សឯងអត់មានស៊ីឈ្នួលធ្វើអីឯងឲ្យតែសម្លាប់មនុស្សជោគជ័យដឹងឲ្យបានមីហ่ะដឹងឲ្យបានប្រាក់ឯងអញ្ចឹងពួកអន្តេរថៃជួលថាឥឡូវយើងឲ្យ
កហបណៈនេះ1000កហបណៈឲ្យទៅសម្លាប់ព្រះមហាមោគលានបើសិនជាអ្នកឯងសម្លាប់បានជោគជ័យល្អយើងនឹងថែមពីលើនឹងទៀតពួកចៅទាំង500អ្នកឃើញក្រន់តែទឹកមាស1000កហបណៈញាតិញោមអញ្ចឹងសបាយចិត្តរីករាយដោយសារឃើញលុយនឹងសំបីតែតោះអនន្តរយកម្មក៏ភ្លេចនឹកឃើញដែរណាញាតិញោមអត់បាននឹកឃើញទេអញ្ចឹងពេលវេលានោះកាលនោះព្រះមហាមោគលានលោកគង់នៅក្នុងកាលៈសិលាដែនមគ្គធញាតិញោមឯកាលៈសិលាដែនមគ្គធតើបានពួកចៅទាំងឡាយទៅហុំពាត់កុដិរបស់លោកញាតិញោម500អ្នកទៅពាត់កុដិរបស់លោកនៅឯកាលៈសិលានឹងហុំពាត់កុដិហើយព្រះមហាមោគលានលោកដឹងតែពេលនេះចៅ500អ្នកកំពុងតែមកយាយីអាត្មាអញដើម្បីសម្លាប់រូបអាត្មាអញចោលហើយអញ្ចឹងលោកនិមិត្តខ្លួនទៅតូចចេញតាមប្រហោសោបាត់ញាតិញោមពាត់អស់មកយប់មិនដឹងព្រះមហាមោគលានចេញតាមណាទៅបាត់ស្ងាត់សូនរលែងឃើញវេលាព្រឹកស្អែកមកទៀតព្រឹកស្អែកមកទៀតព្រះមហាមោគលាននៅក្នុងកត់នឹងទៀតលោកនិមិត្តខ្លួនចេញតាមហោជាងបាត់ធ្វើអញ្ចឹងរហូត2-3ខែញាតិញោមអត់សម្លាប់បានទេណា2-3ខែសម្លាប់ព្រះមហាមោគលានមិនបានតើបានព្រះមហាមោគលានលោកពិចារណាដល់កម្មរបស់លោកញាតិញោមហ្នឹងណាលោកពិចារណាដល់កម្មរបស់លោកហេតុអីបានពួកចៅ500អ្នកហ្នឹងចូលចិត្តមកយាយីម្លេះរឿងអីពិចារណាតើឃើញកម្មរបស់លោកសំគួរដល់កម្មដែលត្រូវចៅហ្នឹងសម្លាប់បានណែដឹងអញ្ចឹងញាតិញោមអញ្ចឹងអាត្មាអញលែងរត់ដែរសុខចិត្តឲ្យចៅហ្នឹងសម្លាប់ដោយសន្តិវិធីញាតិញោមមើលពេលនឹងឯងចោលមកពាត់កត់ភុំពាត់កត់របស់ព្រះមហាមោគលានលោកលែងតាំងចិត្តថាដើម្បីរត់ទៀតដែរដើម្បីយករួយខ្លួនលែងឲ្យចោលចាប់បានញាតិញោម500អ្នកចាប់ហើយឃ្លះខ្លះទៀះខ្លះប៉បខ្លះទាត់រហូតកាប់ចិញ្ច្រាំលោកឲ្យម៉ត់ដោយត្រីប្រហុកញាតិញោមគិតមើលមនុស្សទាំងមូលគ្នា500អ្នកឯតម្នាក់លោកអត់មានតបតយទេកាប់ចិញ្ច្រាំទៀះតបរហូតតលព្រះមហាមោគលានឹងដល់នៅភៀបលំបាកដល់ក្រៃលែងយកសាកសពរបស់ព្រះមហាមោគលានយកទៅចោលក្បែរគុំព្រៃមួយញាតិញោមគុំឈើមួយចោលនឹងសบายចិត្តបានប្រាក់ចំនួន1000កហបណៈហើយតែទៅបាត់អស់ហើយណាទៅបាត់អស់ហើយព្រះមហាមោគលានអត់តន់បរិណពានទេញាតិញោមឯងកាប់ហើយមែនខ្ទេចដោយត្រីប្រហុកមែនញាតិញោមតែប៉ុន្តែមិនទាន់បរិណពានទេលោកថាបើអាត្មាឯងបរិណពានមិនទាន់បានទៅលាព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់នៅឡើយសាវកគ្រប់អង្គមុននឹងបរិណពានតែងតែទៅក្រាបបង្គំថ្វាយលាព្រះពុទ្ធជាម្ចាស់ដែលជាសាស្តារបស់យើងដូច្នេះព្រះដ៏មានពភៈព្រះអង្គគង់នៅវត្តវេលវ័នសំគួរដល់យើងទៅថ្វាយបង្គំលាព្រះដ៏មានពភៈពេលនោះសមោធានរូបឡើងវិញព្រះមហាមោគលានដូចមុនញាតិញោមធ្លាប់តែកាប់ចិញ្ច្រាំអស់ហើយកាប់ចិញ្ច្រាំខ្ទេចខ្ទីអស់ប្រមូលរូបឡើងវិញព្រះមហាមោគលានដដែលអត់សកុតទេញាតិញោមមើលអត់ប្រេណពៀនសោះហោះចេញពីគុំឈើនឹងទៅវិញហោះធ្វើដំណើរតាមផ្លូវអាកាសទៅដល់វត្តវេលវ័នសូមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ប្រវត្តិព្រះមហាសាវកជាបន្តទៀតសូមអនុមោទនីធ្លាប់តែកាប់ចិញ្ច្រាំអស់ហើយកាប់ចិញ្ច្រាំខ្ទេចខ្ទីអស់ប្រមូលរូបឡើងវិញព្រះមហាមោគលានដដែល
អត់សកុតទេញាតិញោមអត់ប្រេតនពៀនសោះហោះចេញពីគុំឈើហ្នឹងទៅវិញហោះធ្វើដំណើរតាមផ្លូវអាកាសទៅដល់វត្តវេលវ័នទៅដល់វត្តវេលវ័នថ្វាយអង្គមព្រះដ៏មានពភិកជាអង្គម្ចាស់ហើយក៏ទូលសុំព្រះអង្គថាបពិតព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គសូមលាព្រះអង្គទៅប្រេតនពៀនហើយព្រះអង្គព្រះដ៏មានពភិកជាអង្គម្ចាស់ទ្រង់ត្រាស់ថាមនាលមកលៀនតើអ្នកគួរនៅបរិណិពាននៅទីណាបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គនឹងបរិណិពាននៅកាលៈសិលាដែនមគ្គធៈព្រះអង្គអញ្ចឹងទម្លាប់របស់សាវកព្រះអង្គគ្រប់អង្គឲ្យតែសំបរិណិពានគឺព្រះអង្គឲ្យសំដែងធម៌និងសំដែងរិទ្ធឲ្យដឹងឲ្យសាវកទាំងឡាយដឹងឃើញប្រត្យៈច្បាស់ដោយចក្ខុសំមហាមោគលានឯងសំដែងរិទ្ធនិងសំដែងធម្មបរិយាយដើម្បីឲ្យមនុស្សទាំងឡាយសាវកទាំងឡាយបានដឹងផងសំដែងរិទ្ធញាតិញោមដោយរិទ្ធរបស់ព្រះសារីបុត្រអញ្ចឹងសំដែងរបស់ព្រះមហាមុគលានមានបហៈបហេលរិទ្ធរបស់ព្រះសារីបុត្រដែលមានក្នុងគម្ពីរអថកថាបរមត្តទីបនីញាតិញោមដែលសំដែងរិទ្ធនឹងឡើងហោះទៅឲ្យដល់អាកាសកម្ពស់មួយចុងថ្នោតត្រឡប់មកវិញសំដែងធរថ្វាយបង្គំព្រះដ៏មានពរហោះឡើងរហូតស្មើនឹង60ដើមថ្នោតញាតិញោមបាទ60ដើមថ្នោតកម្ពស់ហោះហ្នឹងហោះទៅហោះមករហូតដល់ទីបញ្ចប់នៃការសំដែងរិទ្ធនោះឯងថ្វាយបង្គំលាព្រះដ៏មានពភាកដើម្បីទៅបរិនិព្វានតែតំណឹងនេះញាតិញោមតំណឹងដែលដឹងនេះថាព្រះអង្គមកកលៀនមិនមែនបរិនិព្វានដោយសន្តិវិធីទេថាត្រូវចោលទាំងឡាយកាប់សម្លាប់ញាតិញោមដឹងឡើងពេញមកចម្ពោះទ្វីបអញ្ចឹងឯងថាព្រះមហាមោគលានអគ្គសាវកឆ្នើមរបស់ព្រះសម្មាសម្ពុទ្ធឥឡូវហ្នឹងលោកស្លាប់ហើយពួកចោលកាប់សម្លាប់ភិក្ខុសង្ឃទាំងឡាយនៅនឹងសាលាធម្មសភាសន្តានាគ្នាហេតុអ្វីណោះព្រះមហាមោគលានលោកប្រកែណាស់រិទ្ធហោះហើរបានចុះហេតុអ្វីបានឲ្យចោល500នាក់ហ្នឹងកាប់ច្រាមបានការប្រេណពានរបស់លោកមិនសមគួរសោះព្រះដ៏មានពភាព្រះអង្គនិមន្តទៅកាន់ទីហ្នឹងពេលដែលព្រះអង្គនិមន្តទៅកាន់ទីហ្នឹងព្រះអង្គសួរមនាលភិក្ខុទាំងឡាយតើអ្នកទាំងឡាយកំពុងនិយាយគ្នារឿងអីហ្នឹងថាបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គកំពុងតែលើកឡើងនៅពាក្យដែលសន្ទនាគ្នាអំពីរឿងរបស់លោកម្ចាស់មោគលានព្រះអង្គមិនសមគួរសោះរិទ្ធពូកែអាចទៅឋានសួគ៌ក៏បានទៅឋានព្រំក៏បានទៅកាន់នរកក៏បានអាចសំដែងរិទ្ធយ៉ាងណាយ៉ាងណាក៏បានតែទីបំផុតមិនសមគួរអីបរិណិព្វានដោយចោល500នាក់កាប់ច្រាមចឹងសោះព្រះអង្គព្រះដ៏មានពភិកជាអង្គម្ចាស់ព្រះអង្គទ្រង់ត្រាស់សំដែងថាមនាលភិក្ខុទាំងឡាយការបរិណិព្វាននេះមិនសមគួរមែនប៉ុន្តែសមគួរដល់កម្មដែលលោកបានធ្វើហើយអ្នកញាតិញោមមែនទៅបានព្រះអង្គសម្ដែងអតីតជាតិរបស់ព្រះមហាមោគលានដែលសំគួរដល់ត្រូវគេកាប់ច្រាមអញ្ចឹងឯងញាតិញោមអញ្ចឹងគណៈពេលដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់ត្រាស់ជាមួយនឹងភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយកាលនោះគឺព្រះមហាមោគលាននេះកើតជាកូនប្រុសម្នាក់ដែលជាទីស្រឡាញ់របស់មាតាបិតានៅចិត្តក្រុងពីរៀនអស័យតែមាតាបិតារបស់លោកចាស់ជរាជរាហើយភ្នែកទាំងសងខាងរបស់លោកឪពុកនិងអ្នកម្ដាយគឺខ្វាក់ទៀតមើលអីមិនឃើញ
បុរសនឹងឯងតែងតែរកស៊ីចិញ្ចឹមម្ដាយឪពុកនឹងជារៀងរាល់ថ្ងៃទាំងកិច្ចការក្រៅទៅរកស៊ីក្រៅហើយមកដល់ផ្ទះរកកិច្ចការដាំបាយគក់បោកខោអាវសលៀកបំពាក់ចំពោះមាតាបិតាព្រមទាំងធ្វើនៅភោជនាហារជូនគាត់ពិសាធ្វើអញ្ចឹងឯងញាតិញោមថ្ងៃមួយម្ដាយនិយាយប្រាប់កូនកូនណាឥឡូវតាមដែលម្ដាយដឹងទៅថាកូនឯងកិច្ចការខាងក្រៅក៏ពិបាកក្នុងការរកទទួលទានឯក្នុងផ្ទះនេះក៏ពិបាកដូច្នេះតាមឪពុកនិងម្ដាយចង់គិតថាឲ្យកូនឯងយកប្រពន្ធណែញាតិញោមឯងខ្លាចកូនប្រុសវាពិបាកណាឲ្យយកប្រពន្ធក្រាន់នឹងបានជួយជំនួសដៃជើងបើកូនឯងទៅរស់ស៊ីក្រៅបានភរិយាកូនឯងជួយរាប់រងការងារផ្ទះបុរសនឹងដែលជាតួអង្គព្រះមហាមុគលៀនលោកថាខ្ញុំអត់ចង់បានទេលោកអ្នកមានគុណភរិយានេះមិនទាន់ចង់បានទេចង់រកស៊ីចិញ្ចឹមលោកអ្នកមានគុណនឹងឲ្យអស់ពីចិត្តសិននិយាយម្ដងគាត់បុរសនឹងមិនព្រមក្រោយនិយាយម្ដងទៀតមិនព្រមនិយាយលើកទី3ព្រមញាតិញោមអើបើម៉ែឪអំបោពេកយកតាមតណៅទៅណាញោមដែរអំបោកូនទៅយកប្រពន្ធទេដែរទេហ្នឹងហើយក៏អំបោយូរយូរធុញពេកវាយកទៅហើយពិសេសតាមជំនឿថាបើសុកចិត្តយកខ្លួនឯងខុសខ្លាចម៉ែឪថាបើម៉ែឪអ្នកឲ្យយកទៅមកខុសសំណុកចោតម៉ែឪវិញណែញាតិញោមតើដល់ហើយសរុបចោតម៉ែឪវិញព្រមយកញាតិញោមតើលោកព្រមយកនាងក្មេងស្រីអាយុ16ឆ្នាំត្រូវជាភរិយារបស់បុរសនឹងឯងហើយត្រូវជាកូនម្សាររបស់មាតាបិតាដែលពិការភ្នែកមកដល់ផ្ទះលើកដំបូងសម័យនោះកាលណារៀបអាពាហ៍ពិពាហ៍កូនស្រីត្រូវទៅនៅផ្ទះកូនប្រុសអញ្ចឹងឯងនៅប្រទេសឥណ្ឌាញាតិញោមបើគឺត្រូវតែការឲ្យមកនៅខាងប្រុសកូនស្រីនៅខាងប្រុសយើងឥឡូវបែបប្រុសមនុស្សស្រីឯងញោមអីចឹងអត់ញោមតើប្រាប់អាត្មាផងមិនទាន់បានការគេណាញោមណាហ្នឹងហើយសម័យដើមគឺខាងស្រីទៅនៅផ្ទះខាងប្រុសដោយសារអីដោយសារប្រុសគេសំដៅលើតែប្រុសគឺជាមេគ្រួសារគឺជាប្រធានរបស់តកូលទៀតផងអញ្ចឹងគេយកតកូលខាងកូនប្រុសហើយអ្នកកូនស្រីដែលត្រូវការត្រូវតែយកសម្ភារៈទ្រព្យសម្បត្តិរបស់របរដែលម៉ែឪខាងស្រីចែកឲ្យមនុស្សផ្ទះខាងប្រុសអញ្ចឹងអ្នកដែលមានកូនស្រីការឲ្យលែងខ្វល់ហើយណាញាតិញោមទៅដល់ផ្ទះខាងប្រុសបាត់ហើយមិនដូចយើងឥឡូវការឲ្យការមួយពិបាកមួយការមួយពិបាកមួយនេះយាយណាហើយបើការឲ្យគេនៅជាមួយគ្នាម៉ែយុព្រះស៊ីម៉ង់មិនសូវអីការឲ្យកូនមួយលែងគ្នាបាត់កូនហ្នឹងមកឲ្យឯងមើលវាទៅរោងចក្របាត់ណាញោមណាញោមណានឹងស្មាថាទៅមិនមែនអ្នកដើមរឹសទេមិនដឹងស្រុកណាទេណាញោមណាតើពេលខ្លះការឲ្យត្រឹមត្រូវឲ្យស្អាតបាតឲ្យល្អឆ្លោះគ្នាវាយគ្នាកាត់ចាក់គ្នាបោកទូរទស្សន៍បោកចានបោកឆ្នាំងលែងគ្នាមនុស្សផ្ទះម៉ែអដែលញាតិញោមចែកដីចែកធ្លីឲ្យលក់ដីលក់ធ្លីមនុស្សផ្ទះម៉ែអដែលចែកគោឲ្យលក់គោមនុស្សផ្ទះម៉ែតដែលណាញាតិញោមនឹងគេហៅកូនអីហ្នឹងអត់ញោមមកតើកូនកាត់តញូអញ្ចឹងហ៎អីកូនកាត់តញូដល់ណាក់ហ្នឹងចុះតែញោមនិយាយកូនកាត់ញូគេធ្វើអញ្ចឹងឯងកូនកាត់ញូហ្នឹងហើយមិនកតាញូអញ្ចឹងទេកូនហ្នឹងគេថាកូនអកតាញូតើបើកាត់តញូមិនឲ្យម៉ែឪបបាយញាតិញោមតើលពេលហើយញាតិញោមឯង
នាងធីតាហ្នឹងដែលមកនៅផ្ទះដែលត្រូវជាភរិយារបស់តួអង្គព្រះមហាមោគលានហ្នឹងមកនៅផ្ទះ2 3ថ្ងៃបំរើម៉ែឪតំណងស្រាប់តែលើស2 3ថ្ងៃទៅតាំងញាតិខ្ញុំណាមួយវាធុញម៉ែឪខ្លួនគាត់ហ្នឹងព្រែកភ្លឺដល់ម៉ែឪខាងប្តីលិចភ្នែកល្ងិតអាពេលបាយក៏បបាក់រៀបចំនេះទីមកទៅបបាក់ញុកអញ្ញាញ៉ែញ៉ៃប្រាក់ប្តីដងណាខ្ញុំដូចជាមិនចេះនៅទេបងម៉ែឪបងឯងពេលដែលបងឯងចេញទៅបាត់បងឯងមិនដឹងទេណែគាត់ដឹងណាបើនិយាយអំពីបាយបបោយកទៅចេះចោលពេញអានៀបទាំងអស់ខ្ញុំនឹងបបាក់រៀបចំណាបងបើពេលហូបហើយពេលបន្តបងម៉ូតលាមួកពេញអានៀបពេញអីទាំងអស់ធ្វើឲ្យខ្ញុំនឹងពិបាកខ្ញុំនឹងបបាក់រស់នៅជាមួយណាតែបុរសដែលជាស្វាមីកិត្តខ្ញុំនៅជាមួយឪពុកម្ដាយខ្ញុំតាំងពីតូចរហូតដល់ប៉ុណ្ណឹងគាត់មិនមែនជាមនុស្សប្រភេទហ្នឹងទេអត់យកតិចស្ដាប់ទេណាញាតិខ្ញុំលើកទី1អត់ស្ដាប់ថ្ងៃក្រោយទៀតអត់ស្ដាប់ថ្ងៃលើកទី3ញាតិខ្ញុំយកលិមួកមនុស្សញាតិខ្ញុំយកមកលៀបឲ្យលុញពេញអានៀបផ្ទះហ្នឹងហើយយកទឹកបាយយកជាត់ចាស់ពេញចាំងពេញអានៀបក្ដារទាំងអស់ទុកឲ្យប្តីនឹងមកមើលតានេះចាស់នៅអញ្ចឹងក៏អត់កើតតែញាតិខ្ញុំដល់ពេលរៀបចំហើយធ្វើឲ្យរបៀបតែថាគួរមិនជាទីនៅផ្ទះហ្នឹងតែចាស់ចាស់ពិបាកនៅជាមួយប្តីមកដល់គេទទួលពិតប្តីបងឯងឃើញអត់ឥឡូវបងឯងឃើញតល់ផ្ទះហើយតាខ្ញុំនឹងមិនមែនចេះតែថាទេឥឡូវបងឯងមើលលាមួកហ្នឹងលាមួកណែណាលាមួកមនុស្សចាស់ណាមើលមើលចាស់ចាស់អញ្ចឹងទឹកបាយយកមកជាត់បាយបបោយកមកចាស់ពេញទឹកពេញដីអញ្ចឹងតើឲ្យខ្ញុំនៅយ៉ាងម៉េចឥឡូវបើបងឯងស្រឡាញ់ម៉ែឪបងឯងនៅចុះខ្ញុំទៅនៅផ្ទះខ្ញុំវិញហើយតែបើបងឯងស្រឡាញ់ខ្ញុំបងឯងគួរណាស់សម្រាប់ម៉ែឪបងឯងចោលទៅឥឡូវគិតមើលឥឡូវញោមទាយមើលទាយតាគេសុកចិត្តនៅមួយម៉ែឪឬក៏គេសុកចិត្តសម្រាប់ម៉ែឪចោលនៅមួយប្រពន្ធញោមញោមណាទាយតិចមើលរឿងហ្នឹងគេសម្រាប់ម៉ែឪចោលឬក៏គេសុកចិត្តលែងប្រពន្ធគេនៅមួយម៉ែឪគេញាតញោមមើលមើលទាយមើលលែងប្រពន្ធចោលហ៎ដល់យូរអើតាមប្រពន្ធដែរញោមគេថាម៉េចគេថាខានឃើញមុខម៉ែមិនទទាស់អីក៏មកដល់បាត់មុខប្តីឪហ្នឹងខានឃើញមុខឪគ្មានបញ្ហាក៏មកដល់បាត់ភ័ក្រត្រាម៉ែមិនទូចណាញោមណាអញ្ចឹងគេតាមយើងទៀតដែរបើសើចឆ្ញាញ់មកជ្រួញនឹងប្រមាណភ្នត់ទៅហ្នឹងគេតាមប្រពន្ធគេញាតញោមមើលគេតាមប្រពន្ធគេយកមេត្តាបិតាយកសម្រាប់ចោលហើយមើលយើងមិនគួរទេមនុស្សហ្នឹងកាលពីមិនទាន់រៀបការស្រឡាញ់ម៉ែឪស្រាប់តែដល់ទៅពេលរៀបការហើយបែរជាស្រឡាញ់ប្រពន្ធធ្ងន់ជាងម៉ែឪអញ្ចឹងម៉ែលោកអាចារ្យឆឹងកានក៏សរសេរថាបើរឿងប្រពន្ធកំឲ្យធ្ងន់ជាងម្ដាយរឿងប្រពន្ធកំឲ្យធ្ងន់ជាងម្ដាយរឿងកូនក៏មិនត្រូវឲ្យធ្ងន់ជាងឪពុកដែរញាតិញោមលោកអាចារ្យឆឹងកានសរសេរមកនោះរឿងប្រពន្ធអត់ឲ្យធ្ងន់ជាងម្ដាយត្រូវតែម្ដាយធ្ងន់ជាងប្រពន្ធអ្នកញោមម៉ែប៉ាន់ថ្មែងនិយាយខ្លះទេណាកូនប្រុសខ្លះដល់ឲ្យបានប្រពន្ធទៅម៉ែក៏លែងគិតដែរញោមញោមណាកូនប្រុសខ្លះបានប្រពន្ធលែងគិតម៉ែតែមកធ្វើអីខ្លាចប្រពន្ធឲ្យ 5,000 ខ្លាចប្រពន្ធថាឲ្យតែ 5,000 ណាញាតិញោមឲ្យ 10,000 ជូនម៉ែខ្លាចប្រពន្ធថាឲ្យហើយបើប្រពន្ធខ្លះគេប្រកបដោយធម៌អីប្រពន្ធខ្លះទៀតមិនចូលចិត្តពួយខាងប្តីនឹងទៀតចប់មួយឆ្នាំតាន់មកអឺតម៉ែម្ដងផងញោមជឿតែមានទេញាតិញោម
មកកណោញោមណាស្រុកខ្មែរក៏មានស្រុកញោមដើមរឹសមិនដឹងមានអត់ញាតញោមតើក៏ស្រឡាញ់ប្រពន្ធមែនទេអ្វីអ្វីតាមប្រពន្ធម៉ែក៏លែងគិតឪក៏លែងគិតលែងគិតអីទាំងអស់សំខាន់កុំឲ្យតែប្រពន្ធលែងបានណាញាតញោមយូរយូរទៅគេហៅប្រពន្ធគេសិតតែម៉ែប្រពន្ធណែញោមណាដល់ពេលគេខ្លាំងមែនទែនទៅម៉ែប្រពន្ធអាម៉ែឯងបកកើតបោះចោលបាត់ដែរញាតញោមណែពេលដែលគាត់គិតថាដើម្បីសម្លាប់ប្រពុកម្ដាយចប់គួរសម្លាប់យ៉ាងម៉េចប្រាប់ប្រពុកម្ដាយដែលមានភ្នែកខ្វាក់ហ្នឹងញាតញោមថាឥឡូវលោកប្រពុកអ្នកម្ដាយមានបងប្អូនយើងនៅស្រុកឯណោះគាត់ចង់ឲ្យលោកប្រពុកហ្នឹងអ្នកម្ដាយហ្នឹងទៅលេងនៅស្រុកហ្នឹងឥឡូវនេះខ្ញុំនឹងជូនលោកឪពុកនិងអ្នកម្ដាយនឹងទៅដើររទេះជូនលោកឪពុកអ្នកម្ដាយរៀបចំខ្លួនចាស់ខ្ញុំនឹងធ្វើដំណើរជូនលោកទាំងពីរទៅលេងស្រុកភូមិរបស់បងប្អូនយើងសាច់ញាតិយើងខាងនោះឡើងរទេះញាតិខ្ញុំរៀបចំឡើងរទេះជាមួយឪពុកម្ដាយកូនប្រុសឯងបកើតអ្នកបររទេះទៅដល់តាមផ្លូវកាត់ព្រៃចូលវាលកាត់វាលចូលព្រៃទៅដល់ព្រៃមួយព្រៃនឹងសម្បូរចៅហើយប្រាប់ប្រពន្ធម្ដាយថាឥឡូវលោកអ្នកមានគុណផ្លូវខាងមុខនេះគឺផ្លូវគ្រោះថ្នាក់ហើយមានចៅចាំកាប់ចាំសម្លាប់ចាំប្លន់ហើយឥឡូវនេះសូមលោកឪពុកកាន់ខ្សែរទេះនេះឲ្យជាប់ខ្ញុំទៅមើលផ្លូវមុនកុំឲ្យវាមានបញ្ហាពេលដែលមានបញ្ហាកាលណាយើងមានបញ្ហាតាមផ្លូវពិតជាអន្តរាយដូច្នេះខ្ញុំទៅមើលផ្លូវមុនណាឲ្យឪពុកកាន់ខ្សែញាតិញោមកាន់ខ្សែរទេះដោយខ្លួនឯងចុះពីលើរទេះវាអត់មានចៅឯណាទេវាអត់មានអ្នកឯណាមកយាយីទេប៉ុន្តែស្រែកសំឡេងខ្លួនឯងដូចជាចៅញាតិញោមធ្វើអាការៈសំឡេងខ្លួនឯងដូចចៅណែឪពុកឯម្ដាយញាតិញោមមិនដឹងតែកូនខ្លួនឯងណាចុះគាត់ខ្វាក់ភ្នែកណាញោមណាមើលឃើញឯណាប្រាប់ផ្ដាំកូនអើយកូនកូនឯងរត់ឲ្យរួចខ្លួនចាស់កុំគិតអំពីលោកឪពុកនិងអ្នកម្ដាយអីព្រោះអីពុកម៉ែចាស់ចាស់ហើយនោះមិនបានយូរទេសុខចិត្តឲ្យម៉ែឲ្យឪងាប់ចាស់តែកូនឯងរត់ឲ្យប្រាស់អាយុឲ្យរួចខ្លួនណាកូនផ្ដាំអញ្ចឹងឯងញាតញោមតែកូននឹងនៅតែយកសំឡេងចោលមកដាក់គំរាមថាខ្លួនឯងមិនមែនកូនទេធ្វើដូចជាចោលហើយប្រាប់សុំបងឲ្យលោកចោលហើយសុខចិត្តសម្លាប់ខ្ញុំក៏សម្លាប់ទៅចោះតែកុំសម្លាប់កូនប្រុសរបស់ខ្ញុំកូនប្រុសរបស់ខ្ញុំមានប្រពន្ធមួយទៀតនៅផ្ទះកាលណាសម្លាប់កូនប្រុសខ្ញុំពិតជាមិនម៉ាយហើយប្រពន្ធនៅផ្ទះគិតដល់កូនប្រសាទៀតណាញោមណាចិត្តបានណាគិតទៅយាយយាយណាយាយចិត្តបានណាញោមណាអញ្ចឹងបានក្នុងជាតិដកមួយនិយាយអំពីរឿងនេះញាតញោមពីមកប្រហែលណាចេះជាប់មាត់មើលមកតើក្នុងជាតិដកមួយនិយាយអំពីរឿងកូនអកតញ្ញូអញ្ចឹងដែរយកម្ដាយទៅសម្លាប់ដំបូងឡើយប្ដីមានម៉ែប្រពន្ធក៏មានម៉ែដែរដល់ពេលការហើយប្រពន្ធនឹងយកម៉ែមកនៅផ្ទះខាងប្ដីប្ដីក៏មានម៉ែប្រពន្ធក៏មានម៉ែម៉ែទាំងពីរមកនៅហ្នឹងប្រពន្ធនឹងលបងដូចមិញអញ្ចឹងឲ្យសម្លាប់ម៉ែបកើតម៉ែប្ដីចោលអញ្ចឹងដូចគ្នាដល់ពេលហើយចងក្រែស្នែងសែងទៅកដាលអត្រៀតនឹកឃើញថានេះបើសិនជាឯងចង់ម៉ែឯងបកើតពិតជាម៉ែឯងស្លាប់ក៏កដាលអត្រៀតញាក់មុនប្រពន្ធយកសឹកខ្សែទៅចងក្រែ
ចង់ជាប់គ្រាម៉ែក្មេកម៉ែប្រពន្ធដល់ហើយដាស់ប្រពន្ធកដាលត្រៀតណែឯងដល់ពេលសែងខ្មោចសែងម៉ែយកទៅឲ្យសັດខ្លាសັດអីស៊ីព្រៃក្រោយផ្ទះវិញដាស់ប្រមីប្រមើប្រមីមើសែងទៅម៉ែប្រពន្ធបកើតញាតញោមទៅដល់បោះចោលព្រៃក្រោយផ្ទះត្រូវខ្លាត្រូវអីហែកស៊ីម៉ែញាតញោមងាប់ម៉ែប្រពន្ធទៅឃើញទេម៉ែរបស់ប្រពន្ធមិនមែនម៉ែប្រពន្ធស្មៃនិយាយមិញម្ដាយរបស់ភរិយាណាដាក់អញ្ចេះបានស្រួលចាំស្រួលយល់ភរិយានេះក្តៅចិត្តមិនដឹងគិតយ៉ាងម៉េចឯងតែសម្លាប់យាយនឹងចោលបែរជាងាប់ម៉ែឯងបកើតអញ្ចឹងលបួងប្តីទៀតប្តីព្រមសម្លាប់កដាលត្រៀតយកម៉ែយកទៅចោលក្នុងព្រៃកោព្រៃយកទៅចោលក្នុងព្រៃទៅដាក់អស់ដាក់អីកោប្រងដុតទៅញាតញោមហើយយាយនោះក៏ដេកបានដូចចិត្តទៀតមិនភ្ញាក់ទៀតណាញាតញោមអីគេសែងតដាក់អស់ដាក់អីកោប្រងដុតទៅហើយនៅតែអត់ញាក់មិនដឹងសម្រានឋានៈណាញាតញោមតែលពេលហើយញាតញោមរៀបនឹងដុតវាអត់មានភ្លើងដុតណោះអត់បានយកភ្លើងមកផងពីផ្ទះមកឥឡូវអូនឯងនៅហ្នឹងចាំបងទៅយកភ្លើងមកផ្លែតនេះបងឯងទៅម៉េចទៅក៏ខ្ញុំនៅម្នាក់ឯងម៉េចបើបងឯងទៅចៃដនខ្លាមកស៊ីខ្ញុំទៅខ្ញុំនៅជាមួយអាណាបានអាណាជួយឥឡូវទៅទាំងពីរចឹងទៅទាំងពីរនេះនិយាយពីម៉ែនេះញោមឯងត្រូវសំធ្លាក់រៀងតិចតិចបោះមករំភើយយាក់ឡើងញាតញោមអោអញ្ញាយមីចាញ់ណានឹងងាប់ឥឡូវគេយកឯងយកមកចោលប្រងដុតអីតានេះយាយនឹងប្រាំងរូតរះឡើងចេញអំពីកំណោអស់ទាញខ្មោចប្រពែយកដាក់គ្របដូចខ្មោចគាត់ចឹងញាតញោមកូនមកដល់ដុតផ្ទៃខ្មោចប្រពែតាម៉ែងាប់ហើយបងអើយយើងតែប៉ុណ្ណេះសុខស្រួលហើយគ្មានចាស់ចាស់ណាមករញ៉េរញ៉ៃរំខានទៀតទេយាយឯណេះចេញវានឹងទៅចូលក្នុងរុនឈើមួយគល់ឈើនោះវាមានរូងញាតញោមក្នុងប្រហោងឈើនៅសងំនៅនឹងស្រាប់តែថ្ងៃហ្នឹងមិនដឹងតែពេលណាវេលាណាចោលវាលួចមាសប្រាក់គេមកអ្នកស្រុកគេដេញប្រផិតចាប់ប្រភីងមកដេញផិតដេញផិតចោលនេះភ័យពេកបានមាសមកបង្វិចបោះភ្លក់ចូលក្នុងប្រហោងឈើហ្នឹងទៅក្នុងរុនដើមឈើយាយប៉ងក្នុងហ្នឹងបានមាសមកបង្វិចញាតញោមមើលកំណត់គេថាបោះចូលក្នុងហ្នឹងពេលដែលអ្នកស្រុកលែងដេញបាត់ជាមកយកមាសវិញហើយមានអីនៅក្នុងគុហានៅក្នុងរូងឈើហ្នឹងទៅបានមាសមកបង្វែកចំយាយហ្នឹងញាតញោមពេលអ្នកស្រុកដេញមករំឃើញវិលាយកស្អែកឡើងចៅហ្នឹងគេនាំគ្នាមកយកមាសមកបង្វែកវិញស្រាប់តែមកយកវិញមានឯណាញាតញោមយាយនៅក្នុងហ្នឹងសើចញញដាក់មកដល់សើចញញដាក់មកថ្មីនៅតែពីណាមិនខ្លាចណាញោមណាមែនទេឥឡូវញោមថ្មីពីឯកដាលអាត្រៀតញោមសាច់ឆ្ញាញ់ដាក់គេមើលអូយមិនបានទេណាញោមក្រណចៅរៀបនឹងមកយកយាយសាច់ឆ្ញាញ់ដាក់អានោះរត់ត្មងញាតញោមចៅនោះរត់រត់នឹងមិនមែនបំណងថារត់លែងមកយកវិញរត់តោងហាច់ទៅរកគ្រូចាប់ខ្មោចមកបក្រាបខ្មោចនឹងដើម្បីយកមាសព្រោះស្ដាយមាសខំលួចគេបានមកបង្វាច់ឯណោះយកគ្រូមកញាតញោមគេសោតមុនអាគមអូមអាមគេណាហ្នឹងហើយសោតចេះសោតចោះសោតប្រមាណមេក៏ដោយប្រមាណអស់ធัวក៏ដោយយាយនៅតែសើចឆ្ញាញ់ថ្មីពីមកអញ្ចឹងញាតញោមចុះធัวសោតចង់ខ្មោចវាផ្សេងសោតតែមនុស្សវាផ្សេងមនុស្សមិនមែនខ្មោចណាញោមណាសោតយ៉ាងណាក៏ចង់បាននៅតែញឹមខ្ជិបគ្រូចាប់ខ្មោចហ្នឹងគេថាអីយាយឯងខ្មោចឯងមនុស្សយាយនឹងឆ្លើយថាបើលោកគ្រូឯងចង់ដឹងតែខ្ញុំខ្មោចឲ្យខ្ញុំនោះលោកគ្រូឯងលៀនដានដាក់ខ្ញុំបន្តិចមកណែញាតញោមមែនតោះហើយគ្រូនឹងថាឥឡូវហ្នឹងបើចង់ដឹងខ្មោចដើមនោះតើលៀនដានដាក់យាយហ្នឹងលៀនដានណាលោកគ្រូឯងលៀនឆ្ងាយពេកធ្វើម៉េចដឹងលោកគ្រូឯងលៀនដានចិត្តខ្ញុំបន្តិចមក
តលៀនដាតចិត្តមកយាយនេះហាមាត់ថ្មីតពីខំដាតគ្រូហ្នឹងញាតញោមហ្នឹងរបៀបខំដាតហ្នឹងមានដល់សម័យហ្នឹងមកតែញាតញោមខំគ្រប់តថ្មីពីស្រែកងោងហ្មងគ្រូញាតញោមវាដាច់ដាតហ៎វាជាប់អាថ្មីពីរបស់យាយហ្នឹងស្រែកងោងហ្មងចោលរត់អស់សំបែគ្រូស្រែកឯងតងំឯងមិនមែនគ្រូរត់ខ្ទេចញាតញោមទាំងគ្រូទាំងឯងរត់ទាំងអស់យាយឯនេះបានមានមកបង្វាច់ញោមម៉ែគិតតែញោមម៉ែបានមានបើបង្វាច់គិតណាអោកូនអញហើយទាំងកូនបកើទាំងកូនប្រសាខំរស់ស៊ីលំបាកវេទនាមិនដែលបានស្គាល់មាសប៉ុណ្ណឹងសោះឥឡូវនេះអញបានមីហើយគួរនឹងយកឲ្យកូនវិញហើយកូនវារស់ស៊ីបានចំទ្រព្យសម្បត្តិនឹងបានចំគ្រួសារឲ្យគ្រួសារនឹងកុំកាងរុងរឿងហើយគេយកមកដុតចោលហើយនៅយកមីឲ្យគេទៀតណាអីម៉ែចិត្តស្មោះប៉ុណ្ណឹងណាយាយណាមែនទេយាយគិតទៅម៉ែស្រឡាញ់កូនដល់ថ្នាក់ហ្នឹងអាគេយកបោះចោលហើយហ្នឹងណាគេប្រុងយកទៅដុតចោលសោះកុំតែយកខ្មោចប្រពែទៅបាត់ហ្នឹងកុំបីហ្នឹងយើងឆេះខ្ទេចហ่ะបានមាសមកបង្វិចយកឲ្យកូនទៀតទៅដល់ផ្ទះស្រែកហៅកូនកូនអើយកូនកូនអើយម៉ែមកវិញហើយណាកូនណាឥឡូវនេះម៉ែបានមាសមកបបមាបង្វិចណាកូនណាបានយកមកជូនកូនឯងភរិយានោះប្តីនោះគេអអខិបកົບគេអបានមាសមកបង្វិចមកសบายចិត្តអើយបានយកម៉ែទៅដុតបានមាសប្រពន្ធគេនិយាយជាមួយប្តីណែបងណាបងឯងមើលមើលថ្ងៃមុនយើងយកម៉ែទៅដុតបានមាសមកបង្វិចហើយមនុស្សចាស់តរុនតរាយកបានមកបង្វិចផងឥឡូវបងឯងយកខ្ញុំដុតខ្ញុំក្មេងដឹងថាបានពីបង្វិចមកយកមកបានច្រើនជាងខ្មោចម៉ែនឹងទៅទៀតញោមម៉ែដល់គេគិតណាគេថាយាយចាស់ហើយយកមាសបានមកបង្វិចថ្ងៃយកទៅដុតនឹងណែបើសិនជាខ្ញុំក្មេងមិនមែនយកមកបានប៉ុណ្ណឹងបែបពី3បង្វិចនោះអាចយកមករួចអញ្ចឹងឥឡូវយប់ហ្នឹងបងឯងយកអូនទៅដុតម្ដងទៅណាបងណាក្រែងលោបានមាសដូចម៉ែដែរញោមញោមម៉ែគេថាយកគេទៅដុតទៅក្រែងលោបានមាសដែរញោមមានអីប្តីក៏វាឈួតអាប្រពន្ធក៏វាឈួតដែរញាតញោមយកប្រពន្ធទៅដុតទៅហើយទៅដឹងកាលនិយាយដុតខ្មោចប្រពែទៅដុតលើកនេះដុតប្រពន្ធមែនតែនចេះខ្ទេចមានបានអីណាញោមណាអានឹងហើយអកតញ្ញូអញ្ចឹងណាញាតញោមវាឡងមកវិញអញ្ចឹងហ៎មិននិយាយរឿងណាដល់រឿងហ្នឹងញោមដល់ណាហ្នឹងដល់ព្រះមហាមុគលានតួអង្គរបស់ព្រះមហាមុគលានវាយឪពុកម្តាយញោមណាណងឯស្រីគំរាមថាខ្លួនឯងដូចចោលពេលនោះក៏សំពងឪពុកនឹងម្តាយរបស់ខ្លួនឯងនឹងកើតដោយគល់ឈើស្លាប់ទាំងពីរអ្នកទៅញាតញោមចោលក្នុងព្រៃនឹងហើយបរទេសត្រឡប់មកវិញនៅជាមួយភរិយាជាទីស្រឡាញ់របស់ខ្លួនរហូតពេលអស់អាយុកើតរងទុក្ខវេទនារាប់លានជាតិញាតញោមទម្រាំបានឡើងមកកាន់ជាមនុស្សសន្សំបារមីនឹងមិនងាយណាកើតពីមុនការសន្សំបារមីដើម្បីបានជាអក្សរវៈឆ្វេងនឹងត្រូវទៅនរកទៅប្រែតអស់សល់សេះសល់កម្មនឹងគ្រាន់តែគេកាត់ច្រាមនឹងអស់រាប់ជាតិមកហើយអញ្ចឹងដែលតថាគតថាព្រះមហាមុគលាននេះសំគួរដល់កម្មដោយសារសំគួរដល់កម្មគួរនឹងគេកាត់ចិញ្ច្រាមអញ្ចឹងហើយព្រោះអីព្រោះព្រះមហាមុគលានកាលពីអតីតជាតិសម្លាប់មាតាបិតាខ្លួនឯងបង្កើតត្រូវទោសអនន្តរិយកម្មត្រូវជាប់តំណកម្មនឹងសេះសល់មកត្រូវគេកាត់ចិញ្ច្រាមអញ្ចឹងរាល់អាជាតិស្ដាប់បានទេញាតិញោមហើយព្រះអង្គទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយអ្នកដែលមានខ្លាំងពូកែយ៉ាងណាក៏ដោយ
មានមហិទ្ធិឫទ្ធិយ៉ាងណាក៏ដោយតែមិនអាចខ្លាំងលើកម្លាំងនៃកម្មបានឡើយអ្នកញាតិញោមមែនកម្លាំងអវ័យមិនស្មើនឹងកម្លាំងកម្មនេះក្រៀមក្រំអវ័យមិនស្មើនឹងប្រះព្រាត់ត្រង់អវ័យមិនស្មើនឹងបន្ទាត់ផ្លាត់អវ័យមិនស្មើនឹងផ្លាត់សាសនាត្រង់ចំណុចថាកម្លាំងអវ័យមិនស្មើនឹងកម្លាំងកម្មព្រះមហាមោគលានមានកម្មខ្លាំងមែនមានឫទ្ធិខ្លាំងមែនញាតិញោមអាចហោះហើរបានតែមិនអាចឈ្នះកម្លាំងកម្មនឹងបានទេចឹងហើយបានព្រះដ៏មានវិភាកព្រះអង្គតែងតែត្រាស់ដាស់តឿនបរិស័ទទាំងអស់ថាអ្នកទាំងឡាយគប្បីមានសទ្ធាជាប់ជឿកម្មជឿផលឲ្យច្បាស់លាស់ញាតិញោមស្ដាប់បានអត់ញោមមានកម្មមានផលនឹងជឿឲ្យច្បាស់លាស់ព្រោះអីកម្មនេះមានកម្លាំងខ្លាំងណាស់អាចឲ្យមនុស្សទៅចុតិកើតទីអាក្រក់បានក៏ដោយកម្លាំងកម្មអាចឲ្យមនុស្សទៅកើតឋានសួគ៌ដោយកម្លាំងកម្មអាចឲ្យមនុស្សកើតជាឯកឧត្តមអុកញ៉ាជំទាវក៏ដោយកម្លាំងកម្មឲ្យមនុស្សដើរសុំទានគេអត់ផ្ទះនៅអត់សំដីនៅក៏ដោយសារកម្លាំងកម្មណាស់ញាតិញោមបុណ្យគឺផលសោជាញាតិផៅបាបគឺផលខ្មៅបោសម្រាប់ជីវិតសោយផលទុកឬសក់លំបាក់ស្រណុកកើតពីកម្មដាំស្វាយបេះស្វាយដោយខ្លួនឯងដាំស្លែងបេះស្លែងជាប្រចាំបេះផ្លែពីដើមដែលខ្លួនដាំផលកើតពីកម្មដែលខ្លួនធ្វើញោមព្រះមហាមោគលានឹងដោយសារលោកដាំកម្មមកសម្លាប់មាតាបិតាលោកកាលសម័យនោះបានសល់មករហូតដល់ជាតិចុងក្រោយត្រូវគេកាប់ចិញ្ច្រាំព្រះអង្គទ្រង់ត្រាស់តែនេះសំគាល់ដល់កម្មរបស់លោកហើយប៉ុន្តែមិនមែនមនុស្សទាំងឡាយដឹងតែព្រះមហាមោគលានសមោធានមកវិញទេណាញាតិញោមដឹងតែត្រូវគេកាប់សម្លាប់ហើយពេលនោះកន្លែងបូជាអធិធិរបស់ព្រះមហាមោគលានព្រះដ៏មានវិភាកឲ្យគេចាត់ចែងរើសព្រះធាតុរបស់ព្រះមហាមោគលានហើយកសាងព្រះស្ដូបមួយបញ្ចុះនៅត្រង់ចំណុចសុំទ្វានៃវត្តវេលវ័នញាតិញោមត្រង់ក្បែរខ្លងទ្វារវត្តវេលវ័ននឹងជាទីចេញទៅជាទីចូលមកបរិស័ទទាំងឡាយធ្វើជាទីគោរពសក្ការៈចំពោះអគ្គសាវកឆ្វេងដែលជាអ្នកកំពូលខាងរិទ្ធដែលព្រះដ៏មានវិភាកព្រះអង្គបញ្ចុះនៅសពដូចតាល់ព្រះមហាមោគលានព្រះនៅព្រះបរិនិព្វាននៅក្នុងថ្ងៃ15រោចខែកដិកណាញាតិញោម15រោចខែកដិកគឺបរិនិព្វានក្រោយព្រះសិរីបុត្រកលាស់ខែព្រះសិរីបុត្របរិនិព្វានថ្ងៃពេញបរមីខែកដិកព្រះមហាមោគលានបរិនិព្វានថ្ងៃ15រោចខែកដិកណាញាតិញោមលើខ្លះគ្នាកន្លះខែមែនទេញោមណាថ្ងៃបរិនិព្វានមុនក្រោយគ្នាកន្លះខែអញ្ចឹងការបរិនិព្វានរបស់លោកបន្សល់ទុកដល់ព្រះមហាក្សត្រញោមដឹងទេព្រះមហាក្សត្រយ៉ាងម៉េចព្រះមហាក្សត្រព្រះនាមអាចិត្តសត្រូវដឹងថាពិតជាលឺតាពួកចៅកាប់សម្លាប់ក្នុងដែនមគ្គធរដ្ឋគឺជាដែនរបស់ខ្លួនដូច្នេះនឹងចេញរាជបញ្ជាឲ្យអាមាត្យទាំងឡាយកងទ័ពទាំងឡាយដើរស៊ើបអង្កេតមើលតើចៅណាដែលមានមហិទ្ធិឫទ្ធិមកកាប់សម្លាប់ព្រះមហាមោគលានឲ្យតាមដានមើលណាញាតិញោមតាមដានទៅដល់កន្លែងទៀមស្រាមួយចៅ500នាក់ទៅផឹកស្រានៅទីហ្នឹងញាតិញោមពួកអាមាត្យពួកកងទ័ពតាមស៊ើបអង្កេតសើមកេតចៅនឹងដឹងអាម៉េចហ្នឹងញាតិញោមគេផឹកស្រវឹងគេអួតអូយអាកំពូលរិទ្ធព្រះមហាមោគលានឥឡូវមានទៅរួចខ្លួនអីអញអ្នកកាប់ផ្ទាល់ដៃហ្នឹងគេដែរអញ្ចឹងចៅមួយថាណែកុំថាណា
មែនឯងអ្នកកាប់ហ្នឹងបើអត់យើងទេស្មានឯងកាប់បានដោយសារយើងអ្នកផ្ទះកភ្លៀងមុនណាមួយទៀតឯងអត់ទេដោយសារយើងអ្នកទាត់មុនណាដដើមគ្នាយកគេឈ្មោះណាញាតិថាខ្លួនឯងអ្នកសម្លាប់ហ៎តដើមគ្រាអត់ទេបើកុំតែឯងគ្មានសម្លាប់បានទេមកកលៀនហ្នឹងម្នាក់នោះគេថាហេអត់ទេកុំតែឯងអត់សម្លាប់បានជជែកគ្នាយូរវាឆ្លោះគ្នាដែលឃើញអ្នកផឹកជជែកគ្នាឆ្លោះគ្នាញាតិញោមញោមម៉ែដែលឃើញញោមណាផឹកក៏ដល់ពេលស្វឹងជជែកទៅជជែកមកឆ្លោះគ្នាតែហ្មងអញ្ចឹងមិនមែនតែឥឡូវទេសម័យព្រះឆ្លោះអញ្ចឹងដែរញាតិញោមស្វឹងទៅវាឆ្លោះគ្នាឆ្លោះអួតខ្លួនតែឯងត្រូវឯងអ្នកសម្លាប់ព្រះមាមោគលិននោះក៏ដែរអញអ្នកសម្លាប់មោគលិននោះដែរអត់ទេខ្ញុំអ្នកសម្លាប់ពួកអាមាតកងទ័ពចាប់ទាំងអស់500អ្នកហ្នឹងញាតិញោមចាប់ទៅទៅសួរចម្លើយព្រះរាជព្រះរាជាលោកសួរចម្លើយថាអ្នកណាអ្នកសម្លាប់ថាពួកខ្ញុំព្រះអង្គទាំងអស់ហ្នឹងអ្នកសម្លាប់ចុះអ្នកណាអ្នកបញ្ជាថាពួកអន្តរថៃបុះអាក្រាតព្រះអង្គអ្នកបញ្ជាខ្ញុំព្រះអង្គដើម្បីសម្លាប់ចាប់500អ្នកហើយចាប់ពួកអាក្រាត500អ្នកជីដីញាតិញោមជីដីកប់ត្រឹមកតែហ្មងញាតិញោមព្រះរាជាបញ្ជាឲ្យកងទ័ពទាំងអស់ហ្នឹងជីដីហើយកប់ចោល500នាក់កប់ពួកអាក្រាត500នាក់ហ្នឹងកប់ត្រឹមកកកប់កប់ត្រឹមកកឲ្យយកចំបើងយកមកដាក់លើក្បាលដុតទាំងអស់ញាតិញោមដុតដុតខ្ទេចហ្នឹងញាតិញោមដុតឲ្យឆេះមិនតាន់អស់ឲ្យគេយកនង្គ័លយករនាស់ជួលើក្បាលហ្នឹងទៀតញាតិញោមមើលវេទនាញោមណាណងាយធ្វើបាបព្រះអរិយបុគ្គលញាតិញោមសម្លាប់ព្រះអរហន្តហើយទទួលទោសតណ្ហាអញ្ចឹងទៅគេដុតហើយគេកប់ត្រឹមក្បាលហើយហើយគេជួគេរស់នឹងកွာរស់រណោះលើនឹងទៀតរងទុកយ៉ាងលំបាករហូតដល់ខ្សែជីវិតនេះញាតិញោមបរិស័ទទាំងឡាយឮតម្ដឹងដឹងថាព្រះមហាមោគលានបរិណិព្វានដូច្នេះខ្លះយំសោកខ្លះសោកស្ដាយខ្លះទៀតក៏បាននៅសេចក្តីកោតសរសើរចំពោះព្រះមហាមោគលានសំបីតែព្រះដ៏មានវិភាកក៏ព្រះអង្គសរសើរព្រះមហាមោគលានជាអក្យសាវកឆ្វេងដែលកំពូលផ្នែកខាងសម្បូរដោយរិទ្ធនេះដែរនេះក្នុងប្រវត្តិអសិទ្ធិមហាសាវកព្រះមហាមោគលាននៅលេខរៀងទី3ណាញាតិញោមលេខរៀងទី1គឺអញ្ញាកោដញ្ញៈលេខរៀងទី2គឺព្រះសរីបុត្រហើយលេខរៀងទី3គឺព្រះមហាមោគលានក្នុងប្រវត្តិអសិទ្ធិមហាសាវកទាំង80ព្រះអង្គក្នុងប្រវត្តិព្រះមហាមោគលានលេខរៀងទី3ណាញាតិញោមណាសូមអនុមោទនាបាទណាញាតិញោមច្រើនម៉ោងហើយចប់ហើយណាឈឺកហើយនៅស្អែកទេទៀតដូច្នេះសម្ដែងអំពីប្រវត្តិរបស់ព្រះមហាមោគលានដែលជាអក្យសាវកស្ដាំគួរជាទីជ្រះថ្លាជាទីរីករាយនិងគួរជាទីតាំងចិត្តដោយសេចក្តីជ្រះថ្លាយកនៅចំណែកនៃសេចក្តីល្អនិងគុណតម្លៃជាពិសេសគឺការញ៉ាំងសัตว์ឲ្យរួចចាកអំពីមច្ឆាទិដ្ឋិការញ៉ាំងសัตว์ទាំងឡាយឃើញថានរកឃើញសួគ៌ក៏ដោយកម្លាំងនៃរិទ្ធរបស់ព្រះមហាមោគលានដែរការសម្ដែងធម៌សំកាលវេលានឹងបញ្ចប់មុនបញ្ចប់សូមអធិស្ឋានអំពីបតីពេញទីទឹកចិត្តប្រគុនចាស់ញោមញាតទាំងអស់គ្នាដែលបានស្ដាប់ធម៌នៅទីនេះទាំងស្ដាប់តាមប៉ុស្តិ៍វិទ្យុសូមបានចំណែកនៃបុណ្យនៃកុសលទាំងអស់គ្នាអញ្ចឹងសូមបញ្ចប់ប៉ុណ្ណេះសូមពុទ្ធបរិស័ទទាំងអស់តាំងចិត្តជ្រះថ្លាអនុមោទនានៅចំណែកនៃបុណ្យនេះបានអានិសង្ឃព្រមព្រមគ្នាសូមអនុមោទនាអនុមោទនាបុណ្យអនុមោទនាធម្មទានគ្រប់គ្រប់គ្នាអនុមោទនាអញ្ចឹងសង្ឃពេលសមត្ថាធរទេសនាសន្មតចប់ប៉ុណ្ណេះឯងអេវ៉ាំង